បាទសួរបងប្អូនអរគ្នាបាទនៅថ្ងៃមុនខ្ញុំបានធ្វើការផុសរូបភាពមួយស្លឹកពាក់ព័ន្ធនឹងទូភ្ញាក់ខ្ញុំដែលមានសុទ្ធពេញណាបងប្អូនបាទក៏មានបងប្អូនយើង comment ក៏ដូចជាchat តាម page មកសួរច្រើនពាក់ព័ន្ធនឹងការអនាម័យក៏ដូចជាសម្អាតសុទ្ធហ្នឹងបងប្អូនមុននឹងចូលទៅទូភ្ញាក់ហ្នឹងបាទអូសូមជំរាបប្រាប់បងប្អូនដែរពាក់ព័ន្ធនឹងការថែទាំក៏ដូចជាអនាម័យសុទ្ធមុននឹងយើងដាក់ចូលក្នុងទូភ្ញាក់នេះយើងជាកត្តាសំខាន់បំផុតបងប្អូនដែលយើងត្រូវតែប្រុងប្រយ័ត្នបងប្អូនបាទបាទដើម្បីឲ្យសុទ្ធយើងមានសុខភាពល្អអត្រាដែលបង្កកំណើតបានខ្ពស់និងភាគរយដែលកូនញាស់មកគឺមានសុខភាពល្អខ្លាខ្លំបាទដើម្បីបានទាំងអស់នេះយើងត្រូវតែមានវិធីសាស្ត្របងប្អូនបាទនិយាយរួមសុទ្ធបន្ទាប់ពីខ្ញុំធ្វើការប្រមូលពីរោងមេបាពូជមកខ្ញុំធ្វើការសម្អាតភ្លាមតែម្ដងបងប្អូនបាទសម្អាតទៅដោយកសែងបងប្អូនកសែងដែលស្អាតកសែងដែលទន់ស្អាតបងប្អូនបាទហាមយកសុទ្ធហ្នឹងយកទៅលាងដោយទឹកណាបងប្អូនគឺអត់បានទេយើងធ្វើការជូតសម្អាតភ្លាមភ្លាមហ្នឹងដោយកសែងដែលស្ងួតបាទទន់ស្ងួតមានអនាម័យបានល្អអញ្ចឹងបងប្អូនបាទទើបយើងយកទៅដាក់ក្នុងកញ្ច្រែងដែលយើងថែទាំសុទ្ធហ្នឹងបងប្អូនបាទហើយកំឡុងពេលដែលមុននឹងដាក់ចូលទូភ្ញាស់ហ្នឹងយើងមិនធ្វើការថែទាំរយៈពេល4ថ្ងៃបងប្អូនបាទយើងធ្វើការជូតថ្ងៃដំបូងដែលយើងប្រមូលមកពីរោងមេបាពូជម្សាហើយយើងចាប់ផ្ដើមមុននឹងចូលទូភ្ញាស់ក៏យើងធ្វើការជូតសម្អាតទោះតើវាអត់មានបន្លាយក៏ដោយបងប្អូនបាទព្រោះថាមានពេលខ្លះធូលីហ្នឹងដែលយើងមើលអត់ឃើញបងប្អូនប៉ុន្តែបើសិនជាយើងស្ទាបទៅវាអាចមាននៅជាប់សបកសុទ្ធហ្នឹងបាទចឹងហើយយើងធ្វើការជូតដោយកណាត់ស្អាតស្អាតទៀតយើងទោះថាយើងអត់មានបន្លាយក៏ដោយក៏យើងត្រូវជូតដែរបងប្អូនជៀសវាងដែលលំអងធូលីដែលយើងមើលអត់ឃើញជាប់នៅសបកសុទ្ធព្រោះថានៅសបកសុទ្ធហ្នឹងវាមានព្រុនតូចៗដែលយើងមើលអត់ឃើញច្រើនហើយបើសិនជាមានលំអងធូលីក៏ដូចជាដីហ្នឹងជាប់នៅសបកសុទ្ធហ្នឹងច្រើនវាអាចបង្កទៅជាបាក់តេរីទៅជាមេរោគវាធ្វើឲ្យមានបញ្ហាដល់សបកសុទ្ធយើងដែរបាទបាទសួរបងប្អូនគ្នាបាទថ្ងៃដែរខ្ញុំធ្វើការតម្លាក់កូនមន់បានមកវល់ទេបងប្អូនមកវល់នេះចំនួន200គ្រាប់បាទ200គ្រាប់ជាងតិចតួចបាទអានេះដែរកូនមន់នៅស្រែប្រភេទស្គួយចម្រុះបងប្អូនវល់វគ្គក្រោយនេះចេញមកទឹកមាសច្រើនបងប្អូនបាទនេះក៏កូនស្គួយទឹកមាសបងប្អូនបាទស្គួយទឹកមាសច្រើនបាទកន្លងមកក៏មានបងប្អូនយើងធ្វើការសាកសួរខ្ញុំពាក់ព័ន្ធនឹងកូនមន់ហ្នឹងបងប្អូនបាទយើងនិយាយថាស្គួយហ្នឹងវាច្រើនភាគរយបងប្អូនដោយសារមានបាពូជខ្ញុំសម្រាំងស្គួយភាគច្រើនណាក៏ប៉ុន្តែនៅសំពៅមួយមួយដែរបងប្អូនដោយសារមានបាពូជតែស្អាតស្អាតខ្ញុំចេះទុកទៅប្រភេទសំពៅហ្នឹងក៏ប៉ុន្តែបច្ចុប្បន្នខ្ញុំធ្វើការសម្រាំងប្រភេទស្គួយច្រើនមានស្គួយកម្មបងប្អូនអានេះកូនស្គួយកម្មខ្មៅបងប្អូនបាទស្គួយកម្មខ្មៅលាយជាមួយនឹងស្គួយទឹកមាសច្រើនបងប្អូនអានេះទៅកូនទឹកមាសបាទបាទសួរបងប្អូនគ្នាបាទថ្ងៃនេះខ្ញុំធ្វើការបង្ហាញមេបាពូជស្ទាវជាទងរបស់ខ្ញុំនេះបងប្អូនបាទមេបាពូជទាំងអស់នេះមកវល់នេះមកក្រុមមាន100ជាងបងប្អូនបាទមេនោះមក120ហើយឈ្មោះនោះ30គ្រាប់បងប្អូនបាទថ្ងៃក្រោយខ្ញុំមានកម្រងទុកឡើងទៅជាមេបាពូជបងប្អូនបាទវគ្គនេះដែរប្រភេទស្គួយចម្រុះបងប្អូនបាទស្គួយលេខសំពៅបាទមានស្គួយទឹកមាសមានត្រសក់មានពណ៌ខ7ចង់និយាយថាចម្រុះអញ្ចឹងបងប្អូនក៏ប៉ុន្តែស្គួយហ្នឹងខ្ញុំជ្រើសយកច្រើនបងប្អូនបាទ60 70%បាទកន្លងមកក៏មានបងប្អូនយើងធ្វើការកំងតាមតំបន់ដែរបងប្អូនបាទកន្លែងខ្លះក៏ចង់បានប្រភេទស្គួយស្គួយសុទ្ធបាទកន្លែងខ្លះក៏ចង់បានប្រភេទសំពៅអញ្ចឹងបងប្អូនបាទប៉ុន្តែបច្ចុប្បន្ននេះខាងខ្ញុំមិនទាន់បានសម្រាងយកស្គួយសុទ្ធទេបងប្អូនបាទយើងកំពុងតែបន្តបន្ថែមទៀតបាទឥឡូវនេះយើងនៅមានស្គួយប្រភេទស្គួយចម្រុះបាទស្គួយចម្រុះប្រហែលជាដាច់ប្រហែលជាឆ្នាំក្រោយចូលឆ្នាំ2027ហ្នឹងយើងអាចនឹងសម្រាំងបានស្គួយសុទ្ធអញ្ចឹងបងប្អូនបាទឥឡូវនេះយើងមានប្រភេទស្គួយចម្រុះបាទតាមតំបន់ដែរតំបន់បងប្អូនខ្លះគាត់ចង់បានប្រភេទស្គួយសុទ្ធបងតំបន់ខ្លះក៏ចង់បានប្រភេទសំពៅសុទ្ធអញ្ចឹងបងប្អូនបាទខាងខ្ញុំ ហើយមាន់ណាបើសិនជាយើងធ្វើការលាយផ្សំបានត្រឹមត្រូវមានសុខភាពល្អមែនតើបងប្អូនរោមស្បែកស្រស់ថ្លាមុខឡើងក្រហមក្រហមបងប្អូនចំពោះមាន់សាច់ណាបាទសួរបងប្អូនអ្នកគ្នាបាទថ្ងៃដែរខ្ញុំធ្វើការបង្ហាញមេបាពូជវល់ថ្មីរបស់ខ្ញុំនេះទៀតណាបងប្អូនបាទនិយាយទៅមេបាពូជខ្ញុំនេះមកវល់នេះមេចំនួន130ក្បាលបងប្អូនបាទអានេះបន្ទាប់ពីយើងធ្វើការតពីមាន់សាច់បាទហើយខ្ញុំទុកបាចំនួន35ក្បាលបងប្អូនបាទដើម្បីថ្ងៃក្រោយទៅមានគម្រោងឡើងទៅជាមេបាពូជដើម្បីផលិតជាកូនតម្រូវផលិតជាកូនឲ្យបានច្រើនព្រោះថាទីផ្សារបច្ចុប្បន្ននេះនៅខ្វះកូនច្រើនមែនទែនបងប្អូនបាទមួយខែមួយខែបើសិនជាមានកូនចេញរាប់ពាន់ណាបងប្អូនបាទក៏ប៉ុន្តែដូចក្នុងកសិដ្ឋានរបស់ខ្ញុំនេះចំនួនក៏នៅមានកំណត់អញ្ចឹងបងប្អូនបាទយើងកំពុងតែមានការផលិតមេបាពូជាបន្តបន្ទាប់ទៀតបងប្អូនបាទបាទមេបាពូយើងនេះដែរយើងធ្វើការទាត់ចេញពីមាន់សាច់បងប្អូនយើងរៀបចំទ្រុងមួយដើម្បីធ្វើការបំបែកវាទុកឲ្យស្អាតអញ្ចឹងបងប្អូនបាទហើយយើងចាប់ដើមមកធ្វើការរំលឹកវ៉ាក់សាំងជាបន្តបន្ទាប់បងប្អូនធ្វើការរំលឹកវ៉ាក់សាំងហើយយើងចាប់ផ្ដើមទម្លាក់សត្វល្អិតឲ្យបានស្អាតបងប្អូនយើងថែទាំបំពន់សុខភាពវាលក្ខណៈជាពិសេសបងប្អូនបាទតម្រាំវាដល់អាយុ5ខែទៅ6ខែដែលធ្លាក់ពណ៌មួយមួយហ្នឹងយើងធ្វើការសម្រាំងពីបិសាបងប្អូនទើបយើងបានមេបាពូជដែលសុទ្ធល្អប្រភេទមេបាពូជដែលល្អដែលយើងចង់បានអញ្ចឹងបងប្អូនបាទព្រោះថាទីផ្សារបច្ចុប្បន្ននេះគេចង់បានណាបងប្អូនចំពោះមាន់ដែលយើងធ្វើការសម្រាំងបានល្អជាពិសេសប្រភេទពួកក្រុមស្គួយនេះតែម្ដងបងប្អូនបាទខាងខ្ញុំនេះមិនទាន់សម្រាំងបានស្គួយ100%ទេបងប្អូនបាទយើងនៅស្គួយហ្នឹងយើងសម្រាំងបាន60ទៅ70%បងប្អូនបាទដោយសារយើងកាត់អត់ទាន់ដាច់ដោយសារយើងនៅមានមេសំពៅយើងល្អល្អបងប្អូនប្រភេទមេគ្រាប់7ក៏ដូចជាមេតសក់មេប្រភេទអីអញ្ចឹងបងប្អូនដោយសារខាងខ្ញុំនេះនៅស្រឡាញ់ប្រភេទមេអស់ទាំងអញ្ចឹងបងប្អូនបាទក៏ប៉ុន្តែយើងទន្ទឹមនឹងដែរមេសំពៅហ្នឹងក៏យើងជ្រើសរើសដៃជើងវាប្រភេទជើងលឿងស្បែកលឿងអញ្ចឹងបងប្អូនបាទទើបយើងទុកធ្វើជាមេបាពូជបាទហើយក៏នៅមានខ្មៅលេងមួយតសក់ដែរបងប្អូនបាទលក្ខណៈចម្រុះប៉ិនបើសិនជាស្គួយមេបាពូជស្គួយទឹកមាសហ្នឹងភាគរយច្រើនបងប្អូនស្គួយមាសហើយនិងស្គួយអង្កាំអាហ្នឹងខ្ញុំជំរឿសទុកច្រើនភាគរយអញ្ចឹងបងប្អូនបាទ បាទសួរបងប្អូនអ្នកគ្នាបាទថ្ងៃនេះខ្ញុំធ្វើការបង្ហាញមេបាពូជរបស់ខ្ញុំបងប្អូនបាទមេបាពូជនេះដែរជាមេបាពូជថ្មីទេបងប្អូនបាទវាមានអាយុ8ខែបងប្អូនជាក់ស្ដែងគឺវាធ្លាក់ពងរាល់ថ្ងៃបាទបាទចំពោះមេបាពូជយើងនិយាយថាចាប់ពីត្រឹមអាយុ6ខែកន្លះចូលខែទី6ទី7ទី8រហូតដល់ខែទី12 13ហ្នឹងបងប្អូនគឺវាកំពុងពេញធ្លាក់ពងស្រុះគ្នាខ្លាំងបងប្អូនទន្ទឹមហ្នឹងក៏យើងថែទាំសុខភាពវាឲ្យបានល្អពាក់ព័ន្ធនឹងរបបអាហារបងប្អូនបាទយើងផ្ដល់វាឲ្យបានគ្រប់គ្រាន់គឺវាធ្លាក់ពងស្រុះគ្នាផ្ដល់ឲ្យយើងបានច្រើនមែនតើបងប្អូនបាទ បាទសួរបងប្អូនអ្នកគ្នាបាទមានបងប្អូនយើងក៏ធ្វើការសាកសួរខ្ញុំពាក់ព័ន្ធនឹងមុននឹងក្រោយទម្លាក់កូនមាន់ចុះដីតើមានវិធីសាស្ត្រអីជួយឲ្យកូនមាន់មានសុខភាពល្អខ្លាខ្លំអញ្ចឹងបងប្អូនបាទបាទសូមជំរាបប្រាប់បងប្អូនមួយដែរមិនថារដូវណាជារដូវណាបងប្អូនមុននឹងយើងធ្វើការទម្លាក់កូនមាន់ចុះដីយើងត្រូវតែធ្វើការរៀបចំទ្រុងឲ្យស្អាតមានអនាម័យទើបធានាបានថាកូនមាន់យើងមានសុខភាពល្អនិងខ្លាខ្លំអញ្ចឹងណាបងប្អូនបាទបាទហើយមួយទៀតពាក់ព័ន្ធនឹងវិធានការមុននិងក្រោយទម្លាក់កូនមាន់ចុះដីបងប្អូនត្រូវតែថែទាំសុខភាពកូនមាន់យើងឲ្យបានល្អខ្លាខ្លំបងប្អូនបាទព្រោះថាកូនមាន់នៅលើទ្រុងធ្នើស៊ីស្អាតផឹកស្អាតពេលដែលយើងធ្វើការទម្លាក់មកលើទ្រុងកាមបងប្អូនបាទកូនមាន់វាចូលចិត្តកាងកាមហើយបើសិនជាក្នុងករណីខ្លះវាអាចចឹកដោយក្បាលកាមបងប្អូនធ្វើឲ្យកូនមាន់យើងឧស្សាហ៍មានបញ្ហារាកឈាមអញ្ចឹងបងប្អូនបាទតាមបទពិសោធន៍របស់ខ្ញុំកន្លងមកយើងធ្វើការវាយថ្នាំកាត់មុនរយៈពេលមួយថ្ងៃឬមួយក៏ពីរថ្ងៃក្រោយយើងធ្វើការទម្លាក់មកលើទ្រុងកាបងប្អូនប្រភេទថ្នាំរាកព្រោះថាក្នុងដំណាក់កាលនេះច្រើនតែជួបប្រទះគឺបញ្ហារាកឈាមបងប្អូនបាទកូនមាន់រាកចានរាកឈាមនៅក្នុងដំណាក់កាលដែលយើងធ្វើការទម្លាក់មកលើទ្រុងកាមនេះបាទបាទខ្ញុំសូមបងប្អូនអ្នកគ្នាបាទថ្ងៃដែរខ្ញុំជូនបងប្អូនទាំងអស់គ្នាមួយចំណុចទៀតពាក់ព័ន្ធនឹងបងប្អូនព្យាបាលមាន់អត់ងាយជាហ្នឹងបងប្អូនជាពិសេសជំងឺរាកហ្នឹងតែម្ដងបាទបើសិនជាបងប្អូនអត់ទៅកែតម្រូវពាក់ព័ន្ធនឹងរបបអាហារវិញទេទោះបងប្អូនប្រើថ្នាំល្អប៉ុណ្ណាក៏ព្យាបាលអត់ងាយជាដែរបងប្អូនបាទជាពិសេសមាន់ឈឺកំឡុងពេលដែលយើងធ្វើការលាយផ្សំចំណីហ្នឹងបងប្អូនបាទខ្ញុំសូមឲ្យបងប្អូនថយមកក្រោយមកកែតម្រូវពាក់ព័ន្ធនឹងរបបអាហារប្រចាំថ្ងៃរបស់មាន់យើងបងប្អូនបាទវត្ថុធាតុដើមខ្លះវាអាចធ្វើឲ្យប៉ះពាល់ដែរ។ រាកបងប្អូនបាទរាកលើសតែពី3ថ្ងៃទៅគឺប្រព័ន្ធរំលាយអាហារហ្នឹងចាប់ផ្ដើមចុះខ្សោយបងប្អូនបាទហើយបើសិនជាបងប្អូនមិនបានចាប់អារម្មណ៍ហើយយើងនៅតែធ្វើការលាយផ្សំកំឡុងពេលដែលយើងព្យាបាលហ្នឹងធ្វើឲ្យមានបញ្ហាធ្ងន់ធ្ងរដល់ប្រព័ន្ធរំលាយអាហារជាពិសេសពោះវៀនហ្នឹងតែម្ដងបងប្អូនបាទកំឡុងពេលព្យាបាលមាន់ចំនួន4 5ហ្នឹងបងប្អូនអាចបំបែកវាចេញមកហើយយើងផ្ដល់ជាចំណីសម្រាប់វិញបងប្អូនបាទជាពិសេសចំណីដែលកូនចំណីកូនហ្នឹងតែម្ដងបងប្អូនចំណីដែលមានវីតាមីនប្រូតេអ៊ីនហើយប្រភេទចំណីដែលងាយនឹងរំលាយអាហារបានល្អ។ បាទសូមបងប្អូនអរគ្នាបាទពាក់ព័ន្ធនឹងទឹកស្អាតមានសារៈសំខាន់ខ្លាំងបងប្អូនមាន់ដែលផឹកទឹកបានច្រើនជួយសម្រួលដល់ប្រព័ន្ធរំលាយអាហារក៏ដូចជារបត់ឈាមឈាមរត់បានល្អធ្វើឲ្យមាន់យើងត្រជាក់ក្នុងស៊ីចំណីបានច្រើនផឹកទឹកបានច្រើនឲ្យមាន់យើងសុខភាពល្អខ្លាឃ្លំមុខឡើងក្រហមក្រហមអញ្ចឹងតែម្ដងបងប្អូនបាទបាទសូមបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំធ្វើការបង្ហាញមេបាពូជរបស់ខ្ញុំបងប្អូនបាទមេបាពូជនេះដែរជាមេបាពូជថ្មីទេបងប្អូនបាទវាមានអាយុ8ខែបងប្អូនជាក់ស្ដែងគឺវាធ្លាក់ពងរាល់ថ្ងៃបាទបាទចំពោះមេបាពូជយើងនិយាយថាចាប់ពីត្រឹមអាយុ6ខែកន្លះចូលខែទី6ទី7ទី8រហូតដល់ខែទី12 13ហ្នឹងបងប្អូនគឺវាកំពុងពេញធ្លាក់ពងស្រុះគ្នាខ្លាំងបងប្អូនទន្ទឹមហ្នឹងក៏យើងថែទាំសុខភាពវាឲ្យបានល្អពាក់ព័ន្ធនឹងរបបអាហារបងប្អូនបាទយើងផ្ដល់វាឲ្យបានគ្រប់គ្រាន់គឺវាធ្លាក់ពងស្រុះគ្នាផ្ដល់ឲ្យយើងបានច្រើនមែនតើបងប្អូនបាទ បាទសួរបងប្អូនអ្នកគ្នាបាទមានបងប្អូនយើងធ្វើការសាកសួរគាត់ឃើញខ្ញុំចិញ្ចឹមមាន់ស្រែបានល្អល្អអញ្ចឹងបងប្អូនតើកន្លងមកមានជួបបញ្ហាឧបសគ្គអត់ទេអញ្ចឹងបងប្អូនបាទសូមជម្រាបប្រាប់បងប្អូនមួយដែរខ្ញុំជួបបញ្ហានិងឧបសគ្គហ្នឹងវាច្រើនណាស់បងប្អូន4 5ឆ្នាំហ្នឹងច្រើនរាប់មិនអស់ហើយបងប្អូនបាទប៉ុន្តែអ្វីសំខាន់នោះយើងទទួលយកបញ្ហាហ្នឹងមកដាក់ដោះស្រាយអញ្ចឹងបងប្អូនយើងអាចដោះស្រាយបានហើយក៏យើងបន្តដំណើរបានកន្លងមកគឺបញ្ហាហ្នឹងគឺជាមេរៀនបងប្អូនបើសិនជាយើងដោះស្រាយបាន ទុកជាស្ពានសម្រាប់តែយើងឆ្លងកាត់ថ្ងៃក្រោយឯងបងប្អូនបាទនិយាយរួមមិនថាថាការងារចិញ្ចឹមមាន់ស្រែបងប្អូនការងារអីក៏មានបញ្ហានិងឧបសគ្គដែរបងប្អូនបាទឧបសគ្គកាលណាបើយើងកិច្ចវាណាស់យើងជួបណាស់បើយើងអត់ព្យាយាមដោះស្រាយទេគឺយើងជាប់គាំងយើងមិនអាចដើរទៅមុខបានអញ្ចឹងបងប្អូនបាទពាក់ព័ន្ធនឹងការចិញ្ចឹមមាន់ស្រែបានផលល្អខ្ញុំផ្ដោតទៅលើការជ្រើសរើសមេបាពូជសំខាន់ខ្លាំងបងប្អូននៅក្នុងដំណាក់កាលដំបូងណាបាទ បាទបងប្អូនអ្នកគ្នាបាទពាក់ព័ន្ធនឹងការចិញ្ចឹមមាន់ស្រែដើម្បីឲ្យមាន់យើងធំលូតលាស់ស្មើគ្នាបងប្អូនយើងតតែយើងឧស្សាហ៍បន្តិចបងប្អូនបាទយើងចាប់ផ្ដើមធ្វើការបំបែកតាមបទពិសោធន៍របស់ខ្ញុំខ្ញុំធ្វើការបំបែកតាំងពីអាយុ21ថ្ងៃរហូតទៅដល់អាយុ1ខែកន្លះ2ខែ3ខែហ្នឹងបងប្អូនយើងធ្វើការចាប់បំបែកលក្ខណៈជាបន្តបន្ទាប់ធំដល់អាធំអាតូចដល់អាតូចដើម្បីយើងងាយស្រួលក្នុងការថែបំពន់វាបងប្អូនហើយមាន់កាលណាយើងចាប់បំបែកបានល្អហើយយើងថែបំពន់គឺមាន់ធំលូតលាស់ស្មើគ្នាមែនទែនបងប្អូនបាទ បាទហើយបងប្អូនអរគ្នាបាទអរមួយរយៈខ្ញុំបានទទួលសំណួរច្រើនមែនតើបងប្អូនពាក់ព័ន្ធនឹងកូនមាន់តូចតូចអាយុ21ថ្ងៃអាយុក្រោមមួយខែណាបងប្អូនមានបញ្ហាផ្ដាសាយច្រើនអញ្ចឹងបងប្អូនបាទខ្ញុំតែងតែធ្វើការផ្ដាំផ្ដាំទៅបងប្អូនដែលធ្វើការទិញកូនមាន់ខ្ញុំទៅចិញ្ចឹមណាបងប្អូនបាទថាកុំឲ្យប្រហែសព្រោះថាកូនមាន់យើងនិយាយថាអាយុក្រោមមួយខែណាបងប្អូនបាទគឺកូនមាន់ត្រូវការកម្ដៅបងប្អូនក៏ប៉ុន្តែយើងមិនបាច់ផ្ដល់កម្ដៅវាដល់អាយុមួយខែបងប្អូន មិនបាច់ប្រើអំពូលកម្ដៅដល់អាយុ1ខែអន្ទឹមតែអាយុ2សប្តាហ៍អីហ្នឹងយើងអាចផ្ដាច់កម្ដៅបានហើយក៏ប៉ុន្តែអ្វីដែលសំខាន់នោះយើងធ្វើការបាំងបិទណាបងប្អូនពេលយប់ជាពិសេសរដូវដើមឆ្នាំតែម្ដងពេលយប់មានភ្លៀងធ្លាក់ម្ដងម្កាលគឺធ្វើឲ្យកូនមាន់មានបញ្ហាតែម្ដងបងប្អូនបាទសម្របខ្លួនអត់ទាន់បាទកូនមាន់សុខភាពល្អតាមប្រហែលថ្ងៃក្រោយមកទៅតែភ្លៀងមួយយប់ទៅខ្យល់មួយយប់គឺមានបញ្ហាផ្ដាសាយខ្សោយសុខភាពបងប្អូនហើយកូនមាន់ដែលមានផ្ដាសាយហើយចាប់ផ្ដើមមានបញ្ហាប្រព័ន្ធរំលាយអាហារទៅជារាកទៅជាគាំងកែបងប្អូនបាទទោះបងប្អូនប្រកែថែទាំប៉ុណ្ណាក៏ដោយបងប្អូនបើសិនជាយប់បងប្អូនធ្វើប្រហែសក្នុងការបាំងបិទគុំក្រងវាហ្នឹងគឺមានបញ្ហាធ្ងន់ធ្ងរហ្មងចំពោះកូនមាន់ណាបងប្អូនបាទ បាទសួរបងប្អូនអ្នកគ្នាបាទថ្ងៃដែរខ្ញុំរៀបចំធ្លាក់កូនមាន់ពីទូភ្ញាស់ទៀតបងប្អូនបាទហើយក៏យើងចាប់ដើមមកធ្វើការផ្ដល់វ៉ាក់សាំងលើកទី1ដល់កូនមាន់យើងបងប្អូនបាទធ្វើការធ្លាក់ពីទូមកភ្លាមនេះគឺចាប់ដើមធ្វើតែម្ដងបាទបាទក្នុងដំណាក់កាលកូនមាន់យើងកំពុងតែមានសុខភាពល្អកូនមាន់ដាក់ពីទូមកស្ងួតរោមមួយថ្ងៃពីរនេះគឺសុខភាពល្អខ្លាឃ្លំបងប្អូនបាទហើយចំពោះបងប្អូនដែលធ្វើការទិញកូនមាន់ស្ងួតរោមពីគេមកពីឆ្ងាយឆ្ងាយបងប្អូនអាចចាំធ្វើថ្ងៃទី6ថ្ងៃទី7ក៏បានដែរបងប្អូនបាទសំខាន់ក្នុងសប្តាហ៍ទី1ហ្នឹងយើងត្រូវតែធ្វើឲ្យបានមួយមុខគឺប្រភេទវ៉ាក់សាំងយូកាស។ បាទសួរបងប្អូនអរគ្នាបាទមានបងប្អូនយើងក៏ធ្វើការសាកសួរខ្ញុំពាក់ព័ន្ធនឹងការបង្កាត់លក្ខណៈធម្មជាតិជាក្រុមធំធំនេះបងប្អូនតើរាល់ថ្ងៃខ្ញុំធ្វើការប្រឡែងមីបាពូជចេញខាងក្រៅដែរទេបាទសូមជម្រាបប្រាប់បងប្អូនមួយដែរពាក់ព័ន្ធនឹងមីបាពូជក្នុងកសិដ្ឋានខ្ញុំផ្ទាល់ខ្ញុំអត់ធ្វើការប្រឡែងចេញខាងក្រៅបងប្អូនបាទមួយថ្ងៃថ្ងៃខ្ញុំធ្វើការដាក់ទឹកដាក់ចំណីហើយយើងចាប់ដើមធ្វើការប្រមូលពងដល់ថ្ងៃយើងដាក់ចូលក្នុងទូភ្ញាស់តែម្ដងបងប្អូនបាទបាទពាក់ព័ន្ធនឹងការចែករំលែកនេះគ្រាន់តែជាការបើកបង្ហាញនៅបទពិសោធន៍ក៏ដូចជាជំនាញរបស់លោកគ្រូម្នាក់ម្នាក់ដែលគាត់ធ្វើការគាត់មានបទពិសោធន៍ធ្វើណាបងប្អូនបាទបើសិនជាបងប្អូនធ្វើបានផលល្អហើយបងប្អូនបន្តធ្វើបើសិនជាបងប្អូនធ្វើមិនទាន់បានលទ្ធផលល្អទេបងប្អូនអាចយកចំណេះដឹងដែលគាត់ធ្វើការចែករំលែកហ្នឹងយកទៅដកការពិសោធន៍ខ្លួនឯងបានបាទព្រោះថារាល់ការចែករំលែកខ្ញុំជឿថាសុទ្ធសឹងតែជាបទពិសោធន៍ដែលល្អល្អ សិតតែគាត់ធ្លាប់ឆ្លងកាត់ហើយបានយកមកចែករំលែកបានផលហើយអញ្ចឹងណាបងប្អូនបាទបាទសូមបងប្អូនអរគ្នាបាទមានបងប្អូនយើងគាត់ធ្វើការ call វីដេអូមកសួរនាំអញ្ចឹងពាក់ព័ន្ធនឹងកូនមន់បាទហើយបងប្អូនហើយខ្ញុំក៏ធ្វើការបង្ហាញគាត់តាមអ្វីដែលខ្ញុំមានកូនមន់អញ្ចឹងណាបងប្អូនបាទហើយក៏គាត់និយាយលេងគាត់ថាបងឃើញកូនមន់នៅពេញពេញស្តុកអញ្ចឹងហើយសុំចែកអត់បានអញ្ចឹងអធិស្ឋានដែរបងប្អូនបាទដោយសារកូនមន់នេះនៅមានក្នុងស្តុកបងប្អូនបច្ចុប្បន្ននេះមាន500 500ដែរបងប្អូនបាទគឺថាខ្លះក៏មួយសប្តាហ៍ខ្លះក៏ទៅតម្លាក់វិទូអញ្ចឹងតែទឹកជាប់កក់ទឹកជាប់កក់បងប្អូនយើងជាយូរខែណាស់មកហើយបងប្អូនមានបងប្អូនខ្លះក៏កក់ដល់មួយខែកន្លះ2ខែមុនអញ្ចឹងណាបាទតែអញ្ចឹងខ្ញុំធ្វើការចែកអត់បានព្រោះថាចំនួនឥឡូវហ្នឹងក៏នៅតែមានកំណត់ដែរបងប្អូនព្រោះកូនមន់ហ្នឹងបាទអញ្ចឹងអធិស្ឋានចំពោះបងប្អូនផងដែលធ្វើការកំងកូនមន់ភ្លាមភ្លាមហ្នឹងបងប្អូនអត់ទាន់បានទេបាទដោយសារកូនមន់ទាំងនេះសិតតែជាប់គេបងប្អូនកូនមន់ខ្លះជាប់2សប្តាហ៍កូនមន់ខ្លះជាប់3សប្តាហ៍អញ្ចឹងបាទបាទសូមបងប្អូនអ្នកគ្នាបាទពាក់ព័ន្ធនឹងការចិញ្ចឹមមាន់ស្រែនេះដើម្បីឲ្យធានាថាមាន់យើងធ្វើការចិញ្ចឹមបានលក្ខណៈថាពេញមួយឆ្នាំបងប្អូនមានសុខភាពល្អមានកត្តារួមផ្សំជាច្រើនបាទក្នុងវីដេអូនេះដែរខ្ញុំលើកមួយចំណុចទៀតពាក់ព័ន្ធនឹងការសង់រោងបងប្អូនបាទពាក់ព័ន្ធនឹងការសង់រោងយើងធ្វើសាងសង់បែបណាឲ្យមានផាសុកភាពបងប្អូនទាំងខែប្រាំងក៏ដូចជាខែវស្សាដែលយើងអាចធ្វើការចិញ្ចឹមបានលក្ខណៈមួយឆ្នាំពេញអញ្ចឹងបងប្អូនបាទបាទសូមបងប្អូនអរគ្នាបាទតពីវីដេអូមុនបន្តិចពាក់ព័ន្ធនឹងការសាងសង់រោងសុវត្ថិភាពបងប្អូនបាទរោងសុវត្ថិភាពនឹងសំដៅរោងដែលយើងធ្វើការសាងសង់ទៅលើដីទីទួលខ្ពស់បានល្អចឹងបងប្អូនបាទមិនលិចទឹកពេលមានភ្លៀងនៅដូវសាមកមិនធ្វើឲ្យភ្លៀងខ្យល់សាចូលប៉ះពាល់ដល់សុខភាពមាន់យើងបាទហើយមួយទៀតនៅរដូវប្រាំងក៏យើងអាចធ្វើការចិញ្ចឹមបានបងប្អូនធ្វើយ៉ាងណាឲ្យទេរោងយើងមានពន្លឺក៏ដូចជាខ្យល់អាកាសបរិសុទ្ធបានល្អចឹងបងប្អូនបាទធ្វើឲ្យមាន់យើងរស់នៅក្នុងផ្ទៃទ្រុងហ្នឹងមានសុខភាពល្អលូតធំលូតលាស់លឿនអញ្ចឹងបងប្អូនបាទទោះតែយើងមិនបានធ្វើការលែងមាន់ក៏មាន់យើងមានសុខភាពល្អដែរអញ្ចឹងបាទបាទសួរបងប្អូនអ្នកគ្នាបាទថ្ងៃនេះខ្ញុំធ្វើការបង្ហាញមេបាពូជក្នុងកសិដ្ឋានខ្ញុំផ្ទាល់បងប្អូនបាទចំពោះមេខ្ញុំទុកយកចម្រោះបងប្អូនបាទប្រភេទស្គួយលាយមួយសំពៅបងប្អូនបាទមានស្គួយកាំស្គួយទឹកមាសបាទលាយមួយពណ៌ខ7ក៏មានដែរបងប្អូនហ្នឹងមេបាទហើយចំពោះបានោះវិញខ្ញុំជ្រើសរើសយកភេទស្គួយកាំនិងស្គួយទឹកមាសបាទហើយមេវាមានលាយខ្មៅខ្លះដែរបងប្អូនបាទអានេះដែរមេសំពៅមេតសក់សំពៅអញ្ចឹងបងប្អូននេះបាក្រហមបាទបាក្រហមហ្នឹងដល់ឡារៀងមានធំដៃជើងដងខ្លួនអីវែងស្អាតអញ្ចឹងបាទខ្ញុំទុកអញ្ចឹងបងប្អូនបាទប៉ុន្តែភាគច្រើនខ្ញុំទុកយកស្គួយចំពោះបាបាទបាទចំពោះទម្ងន់វិញបាចាប់ពីត្រឹម2គីឡូកន្លះយើងអាចទុកធ្វើបាបានដែរបងប្អូនបាទមកតែចេះជន់មេមកគៀងមេបានហ្នឹង2គីឡូកន្លះយើងអាចទុកធ្វើបាពូជបានដែរបងប្អូនបាទហើយចំពោះមេវិញចាប់ផ្ដើមពីមេរពងធ្លាក់ពងមួយមួយហ្នឹង1គីឡូកន្លះ1គីឡូ1 1គីឡូ7កាន់តែល្អអញ្ចឹងបងប្អូនយ៉ាងហោចណាស់ក៏បាន1គីឡូកន្លះឡើងដែរបាទហ្នឹងហើយ បាទសួរបងប្អូនអ្នកគ្នាបាទពាក់ព័ន្ធនឹងការចិញ្ចឹមមាន់ស្រែនេះដើម្បីឲ្យបានផលល្អមានកត្តារួមផ្សំជាច្រើនបងប្អូនបាទថ្ងៃនេះខ្ញុំសូមលើកយកមួយចំណុចទៀតពាក់ព័ន្ធនឹងវិធីសាស្ត្រទម្លាក់សត្វល្អិតហ្នឹងឲ្យបានស្អាតល្អបងប្អូនដើម្បីឲ្យមាន់យើងមានការលូតលាស់ធំលូតលាស់លឿនអញ្ចឹងបងប្អូនបាទហើយកន្លងមកក៏មានបងប្អូនយើងធ្វើការសាកសួរច្រើនមែនទែនបងប្អូនពាក់ព័ន្ធនឹងរបៀបកណនីគីឡូមាន់ឲ្យត្រូវជាមួយចំនួនថ្នាំដើម្បីយើងធ្វើការទម្លាក់សត្វល្អិតឲ្យបានស្អាតល្អអញ្ចឹងបងប្អូនបាទ។ បាទសូមជម្រាបប្រាប់បងប្អូនមួយដែរពាក់ព័ន្ធនឹងការកណនាគីឡូមាន់ឲ្យត្រូវហ្នឹងយើងមានវិធីសាស្ត្របងប្អូនបាទអឺទីហោថាមាន់100ឬមួយក៏200ក្បាលដូចមាន់ខ្ញុំអញ្ចឹងបងប្អូនយើងមិនអាចទៅចាប់មាន់ទាំងអស់ហ្នឹងយកមកថ្លឹងបានទេប៉ុន្តែខ្ញុំមានវិធីសាស្ត្រមួយបងប្អូនបាទដោយមានការសិក្សាស្រាវជ្រាវកន្លងមកបាទយើងធ្វើការចាប់មាន់ចំនួន3ក្បាលបងប្អូនក្នុងចំណោម200ក្បាលអញ្ចឹងយើងចាប់3ក្បាលចាប់មាន់ដែលធំជាងគេបំផុតនោះមួយក្បាលចាប់មាន់មធ្យមកណ្ដាលមួយក្បាលហើយនិងមាន់តូចជាងគេមួយក្បាលបងប្អូនហើយយើងយកមកថ្លឹង3ក្បាលហ្នឹងសរុបចូលគ្នាបងប្អូនបាទឃើញចំនួនប្រហែលគីឡូយើងយកទៅចែកនឹង3បាទយើងធ្វើការយកចែកជា3មកយើងឃើញគីឡូមាន់ក្នុងមាន់មួយក្បាលបងប្អូនបាទហើយយើងចែកជា3ហើយឃើញគីឡូមាន់មួយក្បាលហើយយើងយកទៅគុណមាន់យើងដែលមានសរុបហ្នឹងបងប្អូនមាន់ដែលយើងត្រូវធ្វើការទម្លាក់សត្វហ្នឹងមានសរុបឧទាហរណ៍ថា100ឬមួយក៏200ក្បាលយើងគុណសរុបមកយើងឃើញគីឡូរួមណាបងប្អូនបាទហើយយើងគុណឃើញគីឡូរួមហើយយើងយកទៅគុណជាមួយនឹងគីឡូថ្នាំសមត្ថភាពថ្នាំដែលក្រុមហ៊ុនដែលបងប្អូនយកមកប្រើតាមការណែនាំមកគេហ្នឹងបងប្អូនបាទហើយចំពោះខ្ញុំក្រុមហ៊ុនថ្នាំដែលខ្ញុំត្រូវប្រើនេះខ្ញុំប្រើ0.2ក្រាមក្នុង1គីឡូសាច់មាន់ណាបងប្អូនបាទខ្ញុំកណនាជាមួយថ្នាំខ្ញុំ0.2ក្រាមប៉ុន្តែបងប្អូនជ្រើសរើសយកក្រុមហ៊ុនណាមកប្រើបងប្អូនធ្វើការសាកសួរគេឲ្យបានច្បាស់លាស់បងប្អូនហើយយើងយកគីឡូមាន់ដែលយើងកណនាហើយហ្នឹងយកគុណជាមួយចំនួនសមត្ថភាពថ្នាំដែលគេណែនាំយើងប្រើប្រាស់ហ្នឹងទៅបាទបាទហើយមួយទៀតពាក់ព័ន្ធនឹងការទម្លាក់សត្វអត់ពេលណានោះអានេះខ្ញុំធ្វើការឲ្យចែករំលែកតាមបទពិសោធន៍របស់ខ្ញុំបងប្អូនបាទខ្ញុំធ្វើការទម្លាក់សត្វល្អិតនៅពេលព្រឹកពេលដែលខ្ញុំធ្វើការបើកតង់មកភ្លាមហ្នឹងបងប្អូនមាន់មិនទាន់បានចំណីសោះមាន់បានន័យថានៅពោះទេនៅកែទេអញ្ចឹងបងប្អូនខ្ញុំធ្វើការផ្ដល់ថ្នាំទម្លាក់សត្វអត់ទៅលើវាតែម្ដងហើយមួយទៀតពាក់ព័ន្ធនឹងរបៀបផ្ដល់ហ្នឹងបងប្អូនវាមានមាន់ដែលយើងធ្លាប់ផ្ដល់ជាប្រចាំឧទាហរណ៍ថាមាន់ក្នុងកសិដ្ឋានរបស់ខ្ញុំអញ្ចឹងមាន់សាច់ក៏ដូចជាមេបាពូជខ្ញុំធ្វើការផ្ដល់មួយខែខ្ញុំធ្វើការផ្ដល់ម្ដងឬមួយក៏មួយខែកន្លះចន្លោះពីមួយខែទៅមួយខែកន្លះខ្ញុំធ្វើការទម្លាក់ម្ដងបងប្អូនចំពោះសត្វអត់ហ្នឹងបាទហើយបើសិនជាបងប្អូនមិនដែលទម្លាក់សោះបងប្អូនអាចធ្វើការទម្លាក់ពីរដងបើសិនជាបងប្អូនសង្ស័យថាបងប្អូនមិនបានទម្លាក់ឲ្យស្អាតអស់ល្អអញ្ចឹងសង្ស័យថានៅមានសត្វល្អិតអញ្ចឹងបងប្អូនអាចធ្វើការទម្លាក់សត្វអត់2ថ្ងៃផ្ទួនគ្នាបាទអរគុណបងប្អូនអរគ្នាបើបងប្អូននឹងមានចម្ងល់ឬមួយក៏បងប្អូនមានគន្លឹះអ្វីពិសេសល្អជាងនេះបងប្អូនអាចជួយធ្វើការ comment ខាងក្រោមបាទបាទសួរបងប្អូនអរគ្នាបាទក្រោយពីចប់ចូលឆ្នាំយើងបន្តការងារយើងជាបន្តទៀតពាក់ព័ន្ធនឹងការចិញ្ចឹមមាន់ស្រែហ្នឹងបងប្អូនបាទនេះដែរជាទស្សនវិជ្ជាទាំងស្រុងនៅក្នុងទីរោងរបស់ខ្ញុំបងប្អូនរោងនេះរោងថ្មីរបស់ខ្ញុំខ្ញុំទៅធ្វើការសាងសង់ហើយបានចំនួនយើងនិយាយថា50 60%បងប្អូនយើងនៅតែធ្វើការរៀបឥដ្ឋចាប់ជើងសណាញ់ជាបន្តបន្តទៀតហើយនឹងខណ្ឌជាបន្ទប់បងប្អូនបាទសូមនិយាយថាបងប្អូនដែរនេះរោងនេះជារោងមាន់សាច់របស់ខ្ញុំបងប្អូនខ្ញុំធ្វើបាន50ការ៉េបន្ថែមទៀតបាទយើងបន្តធ្វើជាបន្តិចម្ដងបន្តិចម្ដងអញ្ចឹងបងប្អូនបាទអានេះដែរខ្ញុំឆ្លៀតពេលវេលាក្រោយម៉ោងដែលខ្ញុំមានការមានញឹកច្រើនពេលក្រោយពីខ្ញុំរវល់មកពីនោះបាន1ម៉ោង2ម៉ោងក៏ខ្ញុំឆ្លៀតធ្វើដែរបងប្អូនបាទរោងយើងនេះបាន50ការ៉េបាទកន្លងមកក៏មានបងប្អូនយើងធ្វើការសាកសួរដែរពាក់ព័ន្ធនឹងការចិញ្ចឹមមាន់ស្រែតើមាន់សាច់ហ្នឹងមួយការ៉េដាក់បានប្រមាណអញ្ចឹងបងប្អូនចំពោះមាន់សាច់ខ្ញុំច្រើនជំរាបប្រាប់គាត់នៅមាន់ធំបងប្អូនបាទចំពោះមាន់ធំយើងធ្វើការដាក់មកបានមួយការ៉េចំនួន7 8ក្បាលបងប្អូនគឺល្អមែនតើបាទយើងនិយាយថាមាន់ធំហ្នឹងមាន់តូចវាអាចសលាយបន្តិចក៏ប៉ុន្តែយើងនិយាយថាដល់មាន់ធំហ្នឹងយើងអាចដាក់បានចន្លោះពី7ទៅ8ក្បាលគឺសមស្របណាបងប្អូនបាទហើយទន្ទឹមនោះបើសិនជាបងប្អូនមានទីធ្លាធំបងប្អូនអាចធ្វើការមាន space ទុកឲ្យវាចេញលេងខ្លះគឺល្អមែនតើចំពោះមាន់ស្រែរបស់យើងបាទប៉ុន្តែខ្ញុំអានេះខ្ញុំធ្វើសត្វតែមានបងប្អូនថ្ងៃក្រោយទៅខាងនោះខ្ញុំបោសសម្អាតឲ្យស្អាតទៅខ្ញុំដាក់ស្មៅវិញដាំស្មៅវិញអញ្ចឹងណាហើយថ្ងៃក្រោយទៅយើងបើកប្រឡែងវាបានរយៈពេលណាមួយឲ្យសមស្របអញ្ចឹងបងប្អូនបាទហើយខាងនោះក៏ដូចគ្នាដែរផ្ទៃខាងមុខទ្រុងសិតតែមានប្រឡោះ5 6ម៉ែត្រ5 6ម៉ែត្រដើម្បីធ្វើការឲ្យមាន់យើងចេញបង្ហែអញ្ចឹងបងប្អូនបាទបាទសួរបងប្អូនអរគ្នាបាទអាទិត្យភាពមកនេះម៉ោង11ថ្ងៃត្រង់បងប្អូនខ្ញុំធ្វើការបាញ់ទឹកជុំវិញបរិវេណនៅផ្ទៃទ្រុងរបស់ខ្ញុំបងប្អូនបាទ។ ជុំវិញបរិវេណផ្ទៃទ្រុងបងប្អូនធ្វើការបាញ់ទឹកឲ្យជោកបងប្អូនបាទដើម្បីបញ្ចុះកម្ដៅវាកុំឲ្យឡើងកម្ដៅខ្លាំងពេកបងប្អូនបាទហើយមួយទៀតការពារក្រែងលោពងតែក្ដៅក្ដៅខ្លាំងអញ្ចឹងមានភ្លៀងមកមេកក់ខែមកធ្វើឲ្យមន់យើងសម្របខ្លួនអត់តាន់វាអាចធ្វើឲ្យមានបញ្ហាដែរបងប្អូនបាទព្រោះថាភ្លៀងមកមេដំបងវាអាចធ្វើឲ្យឈួលទៅដល់មន់ដែរបងប្អូនបាទហើយបើសិនជាយើងបានធ្វើការដាក់ទឹកជាប្រចាំអញ្ចឹងបងប្អូនធ្វើឲ្យបរិវេណផ្ទៃទ្រុងយើងមិនទៅជាឡើងកម្ដៅខ្លាំងពេកបាទជាក់ស្ដែងនេះដែរក្នុងបរិវេណទ្រុងមេបាពូជរបស់ខ្ញុំបងប្អូនបាទនៅខាងនោះខ្ញុំបាញ់ហើយបងប្អូនមកជុំវិញបាញ់ហើយខ្ញុំធ្វើការផលិតបងប្អូនមានជាម៉ាស៊ីនក៏បានមានជាម៉ូទ័រក៏បានដែរដាក់វាសើមអញ្ចឹងទៅយើងបន្ទាប់ពីយើងបាញ់ហើយយើងឃើញថាបរិវេណផ្ទៃទ្រុងរបស់យើងត្រជាក់បងប្អូនបាទសីតុណ្ហភាពចុះត្រជាក់អញ្ចឹងបាទ បាទសួរបងប្អូនអរគ្នាបាទថ្ងៃដែរខ្ញុំធ្វើការបង្ហាញទ្រុងមេបាពូជរបស់ខ្ញុំបងប្អូនខ្ញុំធ្វើការឲ្យវិជាន់លក្ខណៈធម្មជាតិបងប្អូនខ្ញុំប្រឡែងលក្ខណៈឲ្យជាក្រុមបងប្អូនប៉ុន្តែទន្ទឹមនោះក៏យើងនៅតែរៀបចំតម្រូវមេ6និងបា1ដូចតែគ្នាបងប្អូនប៉ុន្តែបើសិនជាអានេះយើងអាចដាក់ឧទាហរណ៍ថាបើសិនជាមេ50អញ្ចឹងបងប្អូនមេ50យើងអាចដាក់បាឲ្យបានអីអញ្ចឹងណាបងប្អូនយើងអាចដាក់ឲ្យលើសចំនួនតិចប៉ុន្តែបើសិនជាអាមេ6បា1លក្ខណៈខណ្ឌជាប្លុកប្លុកដឹងតម្រូវតែមេ6បា1តែម្ដងបងប្អូនបាទហើយពាក់ព័ន្ធនឹងការថែទាំវាមានពាក់ព័ន្ធនឹងការថែទាំវាមានលក្ខណៈគុណសម្បត្តិនិងគុណវិបត្តិដូចគ្នាបងប្អូនពាក់ព័ន្ធនឹងមេ6បា1យើងត្រូវតែប្រើភេទចំណុកកំប៉ុងទឹកឲ្យគ្រប់ធុងអញ្ចឹងណាបងប្អូនបាទកំប៉ុងទឹកឲ្យគ្រប់ទ្រុងវាចំណាយយើងចំណាយកំប៉ុងទឹកច្រើនបន្តិចប៉ុន្តែពាក់ព័ន្ធនឹងជំងឺឆ្លងអនាម័យអីយើងវាអាចការពារបានច្រើនភាគរយបងប្អូនព្រោះថាមាន់កាលណាតែយើងវានោះនៅលក្ខណៈឲ្យក្រុមតូចតូចយើងស្នុកនឹងការថែទាំពាក់ព័ន្ធនឹងការឆ្លងជំងឺអញ្ចឹងណាប៉ុន្តែពាក់ព័ន្ធនឹងការកំប៉ុងទឹកកំប៉ុងចំណីយើងត្រូវការឲ្យចំណាយច្រើនទីព្រោះថាយើងត្រូវឆាន់វាជាប្លុកប្លុកអញ្ចឹងណាបាទហើយចំពោះមេយើងឲ្យជាន់លក្ខណៈជាក្រុមនេះយើងចំពោះកំប៉ុងទឹកយើងមិនសូវយើងចំណាយច្រើនបងប្អូនយើងអាចដាក់2ទៅ3បានហើយចំពោះនេះ50ហើយកំប៉ុងចំណីក៏ដូចគ្នាដែរបងប្អូនយើងដាក់អាចដាក់4ទៅ5បានបងប្អូនបាទវាមានគុណសម្បត្តិគុណសម្បត្តិគ្នាហើយចំពោះការអនាម័យអីខាងនេះយើងអនាម័យបានញឹកញាប់បន្តិចព្រោះអីវាមួយចំនួនបរិវេណយើងតូចតែនិយាយដាក់មេច្រើនអញ្ចឹងធ្វើឲ្យវាឆាប់សើមមួកអីអញ្ចឹងណាយើងអនាម័យបានញឹកញាប់បន្តិចប៉ុន្តែចំពោះការថែទាំឆ្នោតចំណីកំប៉ុងទឹកអីយើងវាងាយស្រួលក្នុងការដោះលាងថែទាំអញ្ចឹងណាបងប្អូនហ្នឹងហើយបងប្អូនខ្ញុំជូនពីចំណុចហ្នឹងបងប្អូនគិតតាមណាមើលបងប្អូនចង់ស្រឡាញ់ជម្រើសមួយណាបងប្អូនអាចយកជម្រើសមួយហ្នឹងបានបាទ បាទចំពោះចំណីបងប្អូនដើរតួនាទីសំខាន់ណាក្នុងការចិញ្ចឹមសត្វបងប្អូនជាពិសេសក្នុងការចិញ្ចឹមមាន់ស្រែតែម្ដងបងប្អូនចំណីបងប្អូនដើម្បីឲ្យមាន់យើងស៊ីទៅមានសុខភាពល្អយើងត្រូវតែបែងចែកអាយុមាន់យើងតាមដំណាក់កាលដំណាក់កាលបងប្អូនចំពោះបទពិសោធន៍របស់ខ្ញុំខ្ញុំធ្វើការបែងចែកជា3ដំណាក់កាលបងប្អូនចំពោះការចិញ្ចឹមមាន់ស្រែណាដំណាក់កាលទី1យើងឲ្យពីកូនមាន់អាយុពីញាស់ទៅដល់មួយខែហ្នឹងបងប្អូនក្រោមមួយខែហ្នឹងជាដំណាក់កាលដែលកូនមាន់យើងត្រូវផ្ដល់ចំណីសម្រាប់របស់ក្រុមហ៊ុនអញ្ចឹងបងប្អូនចំណីដេបាទចូលដល់ដំណាក់កាលទី2យើងឲ្យពីកូនពីមាន់អាយុមួយខែទៅដល់2ខែកន្លះបងប្អូនដំណាក់កាលនេះគឺជាដំណាក់កាលដែលកូនមាន់កំពុងតែលូតលាស់លឿនណាបងប្អូនហើយចំពោះការផ្សំចំណីរបស់យើងយើងផ្សំចំណីតាមអាយុយើងមានវត្ថុធាតុដើមខ្លះខ្លះដែលយើងគួរតែផ្សំទៅលើចំណីសម្រាប់របស់យើងបងប្អូនប៉ុន្តែដំណាក់កាលទី1ដំណាក់កាលទី2នេះខ្ញុំអត់និយាយបងប្អូនក្នុងវីដេអូនេះខ្ញុំផ្ដោតទៅលើដំណាក់កាលចាប់ពីត្រឹម2ខែកន្លះទៅដល់លក់តែម្ដងបងប្អូនជាក់ស្ដែងដូចជាខ្ញុំធ្វើការបង្ហាញទស្សនភាពមាន់ខ្ញុំនេះស្រាប់អញ្ចឹងបងប្អូនបាទចំពោះការផ្សំចំណីរបស់យើងណាបងប្អូនពីមួយដំណាក់កាលទៅមួយដំណាក់កាលយើងត្រូវតែប្រុងប្រយ័ត្នណាបងប្អូនជាពិសេសដំណាក់កាលដែលអូនដំណាក់កាលដែលយើងប្រមូលផលនេះណាយើងគួរតែប្រុងប្រយ័ត្នព្រោះថាការលាយផ្សំរបស់យើងយើងត្រូវតែលាយតាមរូបមន្តក្នុងកសិដ្ឋានយើងផ្ទាល់បងប្អូនយើងមិនអាចនៅឃើញថាថ្ងៃនេះលាយបែបនេះស្អែកឡើងយើងលាយបែបនោះវាអាចធ្វើឲ្យប៉ះពាល់ដល់សុខភាពមាន់យើងធ្វើឲ្យមាន់យើងមិនសូវជាចង់ស៊ីចំណីទេបងប្អូនហើយមាន់ណាបើសិនជាយើងធ្វើការលាយផ្សំបានត្រឹមត្រូវគឺសុខភាពល្អទាំងរោមនិងស្បែកស្រស់ថ្លាមុខឡើងក្រហមក្រហមបងប្អូនចំពោះមាន់សាច់ណា បាទសួរបងប្អូនគ្នាបាទមានបងប្អូនយើងគាត់ធ្វើការសាកសួរខ្ញុំពាក់ព័ន្ធនឹងការផ្ដល់ចំណីមាន់ហ្នឹងបងប្អូន។ មកអាយុកាលតាំងពីកូនតូចរហូតដល់មាន់យើងជំទង់ធំដែលអាចលក់បានលើទីផ្សារហ្នឹងអាយុចាប់ពីត្រឹមយើងនិយាយថា3ខែទៅ3ខែកន្លះហ្នឹងបងប្អូនបាទសូមជម្រាបប្រាប់បងប្អូនដែរពាក់ព័ន្ធនឹងការលាយផ្សំចំណីនេះយើងបែងចែកជាដំណាក់កាលដំណាក់កាលបងប្អូនបានយើងងាយស្រួលក្នុងការគ្រប់គ្រងអញ្ចឹងបាទតាមបទពិសោធន៍របស់ខ្ញុំខ្ញុំធ្វើការបែងចែកតាមអាយុកាលមាន់ជា3ដំណាក់កាលបងប្អូនបាទដំណាក់កាលទី1នេះខ្ញុំឲ្យពីញាស់រហូតទៅដល់1ខែបាទហ្នឹងហើយបាទដំណាក់កាលទី2នេះចាប់ពីត្រឹម1ខែហ្នឹងបងប្អូនទៅដល់2ខែបាទហើយដំណាក់កាលទី3នេះចាប់ពីត្រឹម2ខែទៅដល់3ខែកន្លះ3ខែ3ខែកន្លះរហូតដល់លក់ហ្នឹងបងប្អូនបាទ អរគុណបងប្អូនទាំងអស់គ្នានៅវីដេអូក្រោយខ្ញុំនឹងធ្វើការចែករំលែកបងប្អូនទាំងអស់គ្នាយ៉ាងលម្អិតពាក់ព័ន្ធនឹងការលាយផ្សំចំណីពីដំណាក់កាលមួយទៅដំណាក់កាលមួយតាំងពីកូនតូចដល់មាន់ធំដែលយើងអាចលក់បានលើទីផ្សារហ្នឹងបងប្អូនបាទ បាទសួរបងប្អូនទាំងគ្នាបាទមានបងប្អូនយើងគាត់ធ្វើការតាមដាន page របស់ខ្ញុំអញ្ចឹងបងប្អូនហើយគាត់ធ្វើការសាកសួរខ្ញុំពាក់ព័ន្ធនឹងការចិញ្ចឹមមាន់ស្រែហ្នឹងគាត់ឃើញមាន់ខ្ញុំចិញ្ចឹមទៅបានល្អល្អអញ្ចឹងគាត់សួរថាមានវិធីសាស្ត្រអីអញ្ចឹងបងប្អូនបាទខ្ញុំក៏បានធ្វើការចែករំលែកតាមអ្វីដែលគាត់មានចម្ងល់មានសំណួរមកខ្ញុំហ្នឹងបងប្អូនបាទហើយខ្ញុំធ្វើការសាកសួរគាត់ទៅពាក់ព័ន្ធនឹងការចិញ្ចឹមមាន់ស្រែរបស់គាត់ហ្នឹងគាត់ថាមាន់គាត់មានបញ្ហាងាប់ជាបន្តបន្ទាប់អញ្ចឹងបងប្អូនបាទហើយខ្ញុំក៏បានធ្វើការសាកសួរគាត់ពីរបៀបចិញ្ចឹមក៏ដូចជាការធ្វើវ៉ាក់សាំងអីអញ្ចឹងបងប្អូនបាទគាត់ចិញ្ចឹមមាន់អត់បានធ្វើវ៉ាក់សាំងទេបងប្អូនហើយខ្ញុំសួរគាត់ដែរថាហេតុអ្វីបានជាបងមិនធ្វើវ៉ាក់សាំងអញ្ចឹងគាត់ថាកន្លងមកធ្វើវ៉ាក់សាំងដែរនៅតែមានបញ្ហាឈឺនឹងងាប់ដូចតែគ្នាអញ្ចឹងបងប្អូនបាទបាទសូមជម្រាបប្រាប់បងប្អូនមួយទៀតដែរពាក់ព័ន្ធនឹងការចិញ្ចឹមមាន់ហ្នឹងយើងត្រូវតែធ្វើវ៉ាក់សាំងបងប្អូនវ៉ាក់សាំងខានមិនបានទេបាទចំពោះកត្តាធ្វើវ៉ាក់សាំងនេះយើងធ្វើដើម្បីការពារវាបណ្ដុះអង្គទីកវាដើម្បីឲ្យធន់នឹងជំងឺនីមួយៗដែលយើងចាក់ដើម្បីការពារណាបងប្អូនប៉ុន្តែអ្វីដែលសំខាន់យើងមកកែតម្រូវបរិវេណដែលមាន់យើងរស់នៅហើយបើសិនជាទ្រុងយើងពីយូរយារណាស់មកហើយយើងមិនដែលបានធ្វើការបាញ់ទឹកលាងសម្អាតក៏ដូចជាបាញ់ថ្នាំសម្រាប់មេរោគធ្វើអនាម័យឲ្យបានល្អវាក៏ជួយមិនបានដែរបងប្អូនព្រោះថាបច្ចុប្បន្ននេះអាកាសធាតុផ្លាស់ប្ដូរប្រែប្រួលលឿនណាបងប្អូនយើងត្រូវតែធ្វើការពិនិត្យសង្កេតតាមដានឲ្យបានត្រឹមត្រូវបងប្អូនមិនថាយប់មិនថាថ្ងៃទេពាក់ព័ន្ធនឹងការចិញ្ចឹមមាន់ស្រែយើងពិនិត្យមើលបងប្អូនធ្វើវ៉ាក់សាំងហើយគ្រប់ចំនួនក៏ដោយក៏មានបញ្ហាងាប់ដែរដោយសារអាកាសធាតុក្តៅខ្លាំងមាន់កាលណាក្តៅខ្លាំងស៊ីចំណីមិនសូវបានផឹកទឹកមិនសូវបានច្រើនទៀតធ្វើឲ្យវាឡើងកម្ដៅវាអាចធ្វើឲ្យប៉ះពាល់អាលិដល់គ្រឿងក្នុងវាក៏អាចធ្វើឲ្យមាន់ងាប់ដែរបងប្អូនក៏ប៉ុន្តែរោគសញ្ញាវាខុសៗគ្នាបើសិនជាមាន់ងាប់ដោយជំងឺធំធំដូចជាជំងឺញូកាសក៏ដូចជាជំងឺអាសន្នរោគវាងាប់លក្ខណៈច្រើនអញ្ចឹងបងប្អូនបាទលឿនជំងឺអាសន្នរោគអីហ្នឹងវាងាប់លឿនអញ្ចឹងហើយបើសិនជាមាន់យើងងាប់ដោយសារអាកាសធាតុវាអាចមានមួយក្បាលពីរក្បាលនោះដោយសារវាសម្របខ្លួនអត់បានបងប្អូនក្តៅខ្លាំងធ្វើឲ្យវាអាលៀកគ្រឿងក្នុងក៏អាចវាជួយឲ្យមាន់យើងងាប់ដែររួមសរុបមកពាក់ព័ន្ធនឹងការចិញ្ចឹមមាន់ស្រែឲ្យបានផលល្អវាមានកត្តារួមផ្សំទាំងព្រមបងប្អូនពាក់ព័ន្ធនឹងអនាម័យជីវសុវត្ថិភាពការធ្វើវ៉ាក់សាំងពាក់ព័ន្ធនឹងរបបចំណីរបបអាហារពាក់ព័ន្ធនឹងការតាមដានសុខភាពយើងប្រចាំថ្ងៃទៅដើរទាំងព្រមអញ្ចឹងបងប្អូនបានយើងអាចធ្វើការចិញ្ចឹមមាន់ស្រែទៅបានផលល្អអញ្ចឹងណាបាទ បាទសួរបងប្អូនអ្នកគ្នាបាទទស្សនវិជ្ជាមកនេះម៉ោង10យប់ឯងបងប្អូនម៉ោង10កន្លះផងហើយបាទជាពេលវេលាដែលខ្ញុំត្រូវដើរត្រួតពិនិត្យមើលសុខភាពមាន់ខ្ញុំបងប្អូនបាទមិនថារដូវណាជារដូវណាឯងបងប្អូនបាទយើងត្រូវតែធ្វើការតាមដានសុខភាពមាន់យើងបងប្អូនជាពិសេសពេលយប់ហ្នឹងបងប្អូនបាទពេលយប់ពេលដែលមាន់យើងដេកលង់លក់ហ្នឹងបើសិនមានមួយក្បាលពីរក្បាលណានោះវាមានអាការៈដូចជាផ្ដាសាយផ្លូវទៅហើម ក្រេកក្រអីអញ្ចឹងយើងដឹងយើងងាយស្រួលនឹងមើលបងប្អូនបាទហើយមួយទៀតពាក់ព័ន្ធនឹងពេលដែលយើងផ្ដល់ចំណីពេលវេលាដែលសមស្របក្នុងការផ្ដល់ចំណីបងប្អូនបាទមាន់បើសិនជាសុខភាពល្អពេលដែលយើងដាក់ចំណីទៅហ្នឹងគឺវាមិត្តមកទទួលយើងដោយភាពស្វាហាប់អញ្ចឹងបងប្អូនបាទហើយបើសិនជាមានមួយក្បាលពីរក្បាលណានោះវាមានបញ្ហាសុខភាពវាប្រកាសជាល្វើយរបៀបថាវាមិនសូវចង់ស៊ីចំណីពេលហ្នឹងហើយដែលយើងត្រូវតែធ្វើការតាមដានវាប៉ុន្តែដល់ឡែកពេលមកនេះម៉ោងចន្លោះម៉ោង10កន្លះនេះខ្ញុំធ្វើការតាមដានសុខភាពមេបាពូជខ្ញុំមិនថាមេបាពូជមិនថាមាន់សាច់ទេបងប្អូនជាពេលវេលាដែលសមស្របដែលយើងត្រូវងាយស្រួលក្នុងការតាមដានសុខភាពវាផ្ទាល់។ បាទព្រោះថាពេលវេលានេះជាពេលវេលាដែលមាន់យើងដេកលងលក់ហើយបើសិនជាមានមួយក្បាលពីរក្បាលណានោះផ្ដាសាយទៅទៅហើមឡើងស្លេះក្រេកក្រអីយើងងាយស្រួលក្នុងការតាមដានហើយយើងយក fert បងប្អូនគូសចំណាំវាស្អែកឡើងយើងធ្វើការវាយថ្នាំឬមួយក៏យើងវាយថ្នាំទាំងយប់នោះក៏បានដែរបងប្អូនបាទបាទវិធានការការពារនេះគឺល្អមែនតើបងប្អូនដើរពិនិត្យយ៉ាងហោចមួយសប្តាហ៍បាន2ដងដែរបាទហ្នឹងហើយព្រោះថាការចិញ្ចឹមសត្វបងប្អូនយើងមិនអាចធ្វើការប្រហែសបានទេដល់មានបញ្ហាផ្ទុះរីករាលដាលហើយយើងមិនងាយនឹងទប់ទេបងប្អូនបាទអូពាក់ព័ន្ធនឹងការតាមដានសុខភាពមាន់យើងនេះគឺចាំបាច់បំផុតបងប្អូនបាទព្រោះថាដើមទុនសិតតែលុយសរកៈយើងអញ្ចឹងបងប្អូនវារួមស្ដើមទុនយើងក្នុងហ្នឹងបងប្អូនវារួមយើងចំណាយច្រើនហើយបើសិនជាយើងមិនបានតាមដានឲ្យបានជាប់លាប់ទេថ្ងៃក្រោយទៅมันមានបញ្ហាយើងធ្វើឲ្យយើងខាតបង់អញ្ចឹងបងប្អូនបាទនិយាយរួមការចាំមន់ខ្សែដល់ថែទាំឧស្សាហ៍ព្យាយាមមែនតើបងប្អូនបាទយើងអាចទទួលផលពីវាបានអញ្ចឹងណាបាទបាទបងប្អូនអរគ្នាបាទកូនមន់តូចៗប៉ុណ្ណឹងតែត្រូវការកម្ដៅបងប្អូនយើងមើលជាក់ស្ដែងតាមជាក់ស្ដែងដែរបច្ចុប្បន្ននេះណាអាកាសធាតុម៉ោង2នេះបងប្អូនគឺក្ដៅខ្លាំងបងប្អូនបាទយើងធ្វើការបើកតង់អស់ហើយក៏នៅតែក្ដៅដែរអូកម្ដៅជាក់ស្ដែងនៅក្នុងរោងស្អំកូនមន់ខ្ញុំនេះកម្ដៅ40បងប្អូនបាទបងប្អូនមើលឃើញហើយនេះកម្ដៅ40.3បាទយើងធ្វើការបើកចំហទាំងអស់កូនមន់ក្ដៅខ្លាំងវាអាចនឹងកង្ហក់ព្រោះកូនមន់ប៉ុណ្ណឹងណាបងប្អូនអាចអឺបើមន់ធំយើងអាចធ្វើការបាញ់ទឹកបើកូនមន់ប៉ុណ្ណឹងយើងអត់បាញ់ទឹកទេយើងអាចប្រើជាវីតាមីនជំនួយជាទឹកវាវិញបងប្អូនបាទក្នុងមួយថ្ងៃដាក់រួមមួយថ្ងៃដាក់តែម្ដងបងប្អូនចន្លោះពីម៉ោង10ម៉ោង9ម៉ោង10ព្រឹកអីហ្នឹងយើងអាចដាក់វីតាមីនជំនួយជាទឹកបាទអញ្ចឹងឯងក៏ប៉ារ៉ាដែលអាប៉ារ៉ាល្អហ្នឹងប្រភេទប៉ារ៉ាដែលមានវីតាមីន C ជំនួយហើយវាធ្វើឲ្យមាន់យើងត្រជាក់ក្នុងបាទត្រជាក់ក្នុងស៊ីចំណីបានច្រើនផឹកទឹកបានច្រើនកូនមាន់មានសុខភាពល្អខ្លាខ្លំតែម្ដងបាទបាទសួរបងប្អូនអរគ្នាបាទតពីវីដេអូមុនបន្តិចពាក់ព័ន្ធនឹងការថែទាំសុខភាពមាន់នៅរដូវប្រាំងដែលអាកាសធាតុក្តៅខ្លាំងនេះបងប្អូនបាទអនាម័យក៏ដូចជាជីវសុវត្ថិភាពយើងនៅតែធ្វើដដែលជាពិសេសការធ្វើវ៉ាក់សាំងឲ្យបានគ្រប់ចំនួនណាបងប្អូនបាទហើយវិធានការដែលចាំបាច់បំផុតនោះបងប្អូនត្រូវតែធ្វើយ៉ាងណាក្នុងបរិវេណផ្ទៃទ្រុងរបស់យើងឲ្យមានខ្យល់អាកាសចេញចូលឲ្យបានល្អបរិសុទ្ធអីចឹងបងប្អូនបាទហើយមួយទៀតពាក់ព័ន្ធនឹងបរិវេណជុំវិញនៃផ្ទៃទ្រុងយល់ល្អបងប្អូនធ្វើការបាញ់ទឹកឲ្យយ៉ាងហោចណាស់ក៏បាន2ដងក្នុងមួយថ្ងៃបងប្អូនដើម្បីឲ្យបរិវេណនៃផ្ទៃទ្រុងរបស់យើងមានសភាពត្រជាក់ល្អកុំឲ្យឡើងកម្ដៅខ្លាំងពេកទេបងប្អូនបាទហើយមាន់កាលណាឡើងកម្ដៅខ្លាំងវាអត់ទៅស៊ីចំណីហើយបើសិនជាបងប្អូនផ្ដល់ទឹកស្អាតមិនបានល្អទេធ្វើឲ្យមាន់យើងតាស៊ីចំណីផឹកអត់បានទៅវាមានបញ្ហាបងប្អូនដោយកាលនេះប្រឈមខ្លាំងបងប្អូនពាក់ព័ន្ធនឹងផ្ដាសាយបងប្អូនបើសិនជាពីច្រើនវាឡើងស្លេះក្តៅខ្លាំងធ្វើឲ្យវាឡើងស្លេះបងប្អូនបាទហើយមាន់ពីច្រើនផ្ដាសាយផ្លូវដង្ហើមអញ្ចឹងបាទមួយទៀតពាក់ព័ន្ធនឹងការលែងមាន់បងប្អូនបាទរដូវនេះជារដូវប្រឈមខ្លាំងអាកាសធាតុឡើងកម្ដៅបងប្អូនបាទបើសិនជាបងប្អូនជាបំផុតត្រូវតែលែងនោះបងប្អូនគួរតែលែងចន្លោះពីម៉ោង7ដល់ម៉ោង9អីហ្នឹងបងប្អូនធ្វើការឲ្យគៀងចូលមកវិញមកបាទដើម្បីយើងងាយស្រួលក្នុងការផ្ដល់ចំណីក៏ដូចជាផ្ដល់ទឹកឲ្យបានគ្រប់គ្រាន់ដល់មាន់យើងអញ្ចឹងបងប្អូនហើយពេលរសៀលងាយត្រជាក់ហ្នឹងបើសិនជាបងប្អូនមានពេលវេលាបងប្អូនគួរតែលែងចន្លោះពីម៉ោង4ទៅម៉ោង5ម៉ោង6អី1ម៉ោង2ម៉ោងហ្នឹងយើងអាចឲ្យគៀងចូលមកវិញបានអញ្ចឹងបងប្អូនបាទបើសិនជាយើងជិះបំផុតយើងទៅតែលែងប៉ុន្តែបើសិនជាយកល្អដោយការដែលក្តៅខ្លាំងហ្នឹងយើងដាក់ក្នុងទ្រុងសិនណាបងប្អូនយើងធ្វើការផ្ដល់ទឹកស្អាតក៏ដូចជាផ្ដល់ចំណីឲ្យបានគ្រប់គ្រាន់ហើយនឹងយើងធ្វើការផ្ដល់ជាវីតាមីនជំនួយជាទឹកខ្លះក្នុងសប្តាហ៍ឲ្យបាន2ដងអីចឹងបងប្អូនគឺល្អមែនតើបាទសូមបងប្អូនគ្នាបាទថ្ងៃដែរខ្ញុំធ្វើការដាក់កូនមាន់ចុះពីទូបងប្អូនដាក់ចូលទូទ្រុងស្អំរបស់ខ្ញុំក៏ប៉ុន្តែមុននឹងដាក់ចូលទ្រុងស្អំខ្ញុំចាប់ផ្ដើមធ្វើវ៉ាក់សាំងបងប្អូនបាទធ្វើវ៉ាក់សាំងយូកាសទៅលើកូនមាន់ខ្ញុំបាទតាមបទពិសោធន៍របស់ខ្ញុំពីច្រើនខ្ញុំធ្វើវ៉ាក់សាំងនៅចន្លោះកូនមាន់ដាក់ពីទូបានមួយថ្ងៃហ្នឹងបងប្អូនបាទវ៉ាក់សាំងយូកាសធ្វើលើកទី1បងប្អូនមិនបានធ្វើនៅថ្ងៃទី1ឬមួយថ្ងៃទី2បងប្អូនអាចចាំធ្វើនៅថ្ងៃទី7ប៉ុន្តែអ្វីដែលសំខាន់នោះយើងត្រូវតែធ្វើក្នុងសប្តាហ៍ទី1បាទកូនមាន់តូចៗប៉ុណ្ណឹងបើសិនជាយើងបានធ្វើវ៉ាក់សាំងទៅលើវាគឺបដោះអង្គទីកល្អមែនតែនបងប្អូនបាទ ហើយបើតាមបទពិសោធន៍របស់ខ្ញុំខ្ញុំធ្វើបន្ទាប់ពីដាក់វិទូមួយថ្ងៃហ្នឹងបងប្អូនចាប់ផ្ដើមមកធ្វើវ៉ាក់សាំងលើកទី1ហើយបាទក៏ប៉ុន្តែបើសិនបងប្អូនប្រជាទិញកូនមន់ពីខេត្តឆ្ងាយឆ្ងាយយើងមិនអាចទៅដល់ភ្លាមធ្វើភ្លាមបានទេយើងត្រូវតែថែទាំសុខភាពយ៉ាងហោចណាស់ក៏បាន4 3ទៅ4ថ្ងៃបាទចំពោះកូនមន់នេះដែរបានទៅខាងបងប្រុសនៅខាងគៀនស្វាយបងប្អូនបាទនៅខាងស្រុកគៀនស្វាយខេត្តកណ្ដាលគាត់ធ្វើការកំងកូនមន់ហ្នឹងអាយុមួយសប្តាហ៍បងប្អូនមកវល់វាចំនួន200គ្រាប់បាទសួរបងប្អូនអ្នកគ្នាបាទថ្ងៃដែរខ្ញុំធ្វើការរៀបចំកូនមន់អាយុ21ថ្ងៃហ្នឹងចំនួន200គ្រាប់ជូនទៅខាងបងប្រុសខាងនៅខាងខេត្តតាកែវគាត់មកយកផ្ទាល់ដល់ទីតាំងតែម្ដងបងប្អូនបាទបាទសូមនិយាយប្រាប់បងប្អូនមួយដែរពាក់ព័ន្ធនឹងកូនមន់ដែលមានសុខភាពល្អបែបនេះបងប្អូនគឺឫសគល់ធំបំផុតពាក់ព័ន្ធនឹងមេបាពូជបងប្អូនការជ្រើសរើសពូជយើងបានល្អការថែទាំសុខភាពតាំងពីការផ្ដល់ចំណីការថែទាំយើងធ្វើវ៉ាក់សាំងទម្លាក់សត្វដល់តាមដំណាក់កាលតាមដំណាក់កាលទើបមេបាពូជយើងមានសុខភាពល្អផលិតជាសុទ្ធញាស់ជាកូនមកគឺមានសុខភាពល្អទើបយើងងាយស្រួលក្នុងការថែទាំអញ្ចឹងបងប្អូនហើយធ្វើការចិញ្ចឹមទៅលូតលាស់ធំលឿនបាទសូមជំរាបប្រាប់បងប្អូនមួយទៀតដែរពាក់ព័ន្ធនឹងទីផ្សារមន់ស្រែបច្ចុប្បន្ននេះគឺល្អមែនតែនបងប្អូនបាទមិនថាកូនមន់មន់ធំមន់ជំទង់មានបងប្អូនយើងរកច្រើនមែនតែនឡើងដល់មានបាពូជក៏មានបងប្អូនយើងរកច្រើនដែរបាទទាមទារឲ្យបងប្អូនដែលជាកសិករហ្នឹងមានចំណេះដឹងពាក់ព័ន្ធនឹងរបៀបធ្វើបងប្អូនបាទទើបយើងទទួលបានកូនមន់ឬមួយក៏ពូជមន់មានសុខភាពល្អបែបនេះហើយកូនមន់មានសុខភាពល្អបែបនេះហើយគឺបងប្អូនយើងចង់បានណាបងប្អូនងាយស្រួលក្នុងការចិញ្ចឹមចំពោះនិយាយរួមខាងកសិដ្ឋានរបស់ខ្ញុំបច្ចុប្បន្ននេះជាប់ទទួលកូនមន់ពេលហ្នឹងទៅដល់ខែ6ចុងខែ6បងប្អូនបាទដោយសារមានការពជាកំងជាបន្តពីបងប្អូនយើងដែលជាម៉ូចាស់ចាស់ហ្នឹងហើយចំពោះបងប្អូនម៉ូថ្មីថ្មីហ្នឹងបច្ចុប្បន្ននេះក៏ខ្ញុំអត់សូវបានទទួលដែរដោយសារចំនួនយើងវាមានកំណត់អញ្ចឹងបងប្អូនបាទបច្ចុប្បន្ននេះខ្ញុំក៏បន្តទុកមេបាពូជបន្ថែមទៀតដើម្បីផលិតកូនបានច្រើនជាបន្តបន្ទាប់បងប្អូនបាទនិយាយរួមទីផ្សារមកកូនមកស្អែកល្អមែនតើបងប្អូនតាំងពីពងក៏បងប្អូនយើងរកទិញច្រើនដែរបងប្អូនក៏ប៉ុន្តែខ្ញុំអត់តបានទទួលគាត់ទេដោយសារខ្ញុំជាប់ញាស់កូនច្រើនញាស់កូនគេអត់តដែរអញ្ចឹងបងប្អូនបាទ អញ្ចឹងសួរបងប្អូនអរគ្នានៅប្រហែលថ្ងៃចុងក្រោយខ្ញុំបានទទួលសំណួរពីបងប្អូនយើងភាគច្រើនគាត់មានបញ្ហាមន់ឈឺនឹងងាប់បងប្អូនគាត់ធ្វើការអា chat មករកថ្នាំអញ្ចឹងបងប្អូនបាទដោយសារប្រហែលថ្ងៃចុងក្រោយយើងឃើញថាធាតុអាកាសផ្លាស់ប្ដូរប្រែប្រួលលឿនបងប្អូនមានខ្យល់ហើយមេឃក្តៅខ្លាំងធ្វើឲ្យមន់យើងសម្របខ្លួនអត់ទាន់បងប្អូនមានបញ្ហាច្រើនបាទពាក់ព័ន្ធនឹងជំងឺដាសាយជំងឺដាសាយនេះគឺជាជំងឺមួយដែលនាំមុខគេបងប្អូនតែកើតជំងឺដាសាយហើយធ្វើឲ្យជំងឺអាកាសនិយមវាអាចឈានចូលទៅតាមនឹងដែរបងប្អូនហើយមន់កាលណាកើតជំងឺដាសាយធ្វើឲ្យមន់យើងខ្សោយកម្លាំងខ្សោយកម្លាំងហើយជំងឺផ្សេងផ្សេងវាអាចជ្រៀតចូលនៅពេលហ្នឹងបងប្អូនបាទហើយចំពោះជំងឺផ្សេងផ្សេងទៀតបើសិនជាយើងអត់បានធ្វើវ៉ាក់សាំងការពារទេវាអាចមានបញ្ហាធ្ងន់ធ្ងរអញ្ចឹងណាបងប្អូនបាទ បាទអរគុណបងប្អូនទាំងអស់គ្នានៅវីដេអូក្រោយខ្ញុំនឹងធ្វើការចែករំលែកបងប្អូនទាំងអស់គ្នាជាបន្តបន្ទាប់ទៀតពាក់ព័ន្ធនឹងការថែទាំសុខភាពមាន់នៅរដូវប្រាំងនេះឲ្យជៀសផុតពីជំងឺផ្ដាសាយមួយចំនួនអញ្ចឹងបងប្អូនបាទ បាទសូមបងប្អូនអរគ្នាបាទមានបងប្អូនយើងគាត់ធ្វើការសាកសួរខ្ញុំពាក់ព័ន្ធនឹងការថែទាំកូនមាន់នៅអាយុក្រោមមួយសប្តាហ៍ចេះតែមានបញ្ហាសង្កប់ធ្លាក់ស្លាបអត់សូវស៊ីចំណីរាកឆ្អិតអញ្ចឹងបងប្អូនបាទបញ្ហានេះជាបញ្ហាប្រឈមខ្លាំងដែរបងប្អូនកសិករយើងជាពិសេសបងប្អូនថ្មីថ្មីបងប្អូនដៃថ្មីតែម្ដងបាទកូនមាន់នៅក្នុងដំណាក់កាលដំបូងយើងឲ្យថាដំណាក់កាលអាយុក្រោមមួយសប្តាហ៍ខ្ញុំតែនិយាយថាកូនមាន់អាយុក្រោមមួយសប្តាហ៍បងប្អូនត្រូវតែប្រយ័ត្នខ្លាំងណាស់បងប្អូនពាក់ព័ន្ធនឹងកម្ដៅចំណីទឹកនិងអនាម័យ3 4ចំណុចនេះបងប្អូនអត់ខ្វះមួយណាបានទេយើងត្រូវតែដើរទន្ទឹមគ្នាក៏ប៉ុន្តែវីដេអូនេះដែរខ្ញុំផ្ដោតទៅលើពាក់ព័ន្ធនឹងការថែទាំកម្ដៅបងប្អូនបាទកូនមាន់ចំពោះបទពិសោធន៍របស់ខ្ញុំខ្ញុំធ្វើការប្រយ័ត្នខ្លាំងកូនមាន់អាយុយើងនិយាយថាអាយុក្រោមមួយសប្តាហ៍3ថ្ងៃដំបូងបងប្អូនធ្វើយ៉ាងណាផ្ដល់កម្ដៅឲ្យបានគ្រប់គ្រាន់បងប្អូនបាទកម្ដៅគ្រប់គ្រាន់នោះបានន័យថាកម្ដៅដែលកូនមាន់យើងអាចទទួលយកបានបងប្អូនចេះខ្ញុំសូមជំរាបបងប្អូនចេះពាក់ព័ន្ធនឹងការផ្ដល់កម្ដៅកូនមាន់មួយសប្តាហ៍ទី1យើងនិយាយថាមួយថ្ងៃបន្ទាប់ពីធ្លាក់ពីទូហ្នឹងបងប្អូនធ្វើយ៉ាងណា set កម្ដៅនឹងឲ្យបានចន្លោះពី35បាទ35ឲ្យធ្លាក់មក30ហ្នឹងគឺល្អមែនតែនបាទ។ ព័ន្ធនឹងមន់ក្រិនអត់ធំអីហ្នឹងបងប្អូនពិនិត្យមើលចេះមន់យើង100ក្បាលហើយហ្នឹងយើងមើលសុខភាពវាផ្ទាល់បើសិនជាសុខភាពល្អ90%ជាងហើយមួយក្បាលពីរក្បាលហ្នឹងវាមិនជាអ្វីបងប្អូនវាអាចមកពីសុខភាពវាផ្ទាល់ហើយបើសិនជាបងប្អូនគិតតាមមួយក្បាលពីរក្បាលនៅស្ដាយវាយវីតាមីនទិញថ្នាំមកបំពន់វាធ្វើឲ្យយើងចំណាយច្រើនបាទជៀសវាងយើងអត់ដឹងមូលហេតុវាហើយយើងធ្វើការកែតម្រូវអត់ចំគោលដៅបងប្អូនធ្វើឲ្យយើងចំណាយច្រើនខាតពេលវេលាសត្វយើងចិញ្ចឹមទៅក្រិនធំអត់ស្មើលូតលាស់មិនស្មើធ្វើឲ្យយើងខាតពេលវេលាបាទជូនបងប្អូនទាំងអស់គ្នាពីចំណុចទៀតចោះបាទពាក់ព័ន្ធនឹងមន់យើងសង្កេតឃើញថា100%អញ្ចឹងបើសិនជាមានក្រិនអត់ងាយធំហ្នឹងចំនួន60ទៅ70%បងប្អូនទៅពិនិត្យមើលពាក់ព័ន្ធនឹងចំណីពាក់ព័ន្ធនឹងការផ្ដល់ចំណីហ្នឹងការលេបផ្សំរបស់យើងចំណីខ្វះវីតាមីននិងប្រូតេអ៊ីនបាទហើយមួយចំណុចទៀតបើសិនជាមន់ក្នុង100%ហ្នឹងវាមានអត្រាលូតលាស់ថា80%ចុះបងប្អូនបាទហើយអត្រាដែលមន់ស្គមស្អីខ្លាំងធំយឺតហ្នឹងមាន10ទៅ20%បងប្អូនទៅកន្លែងមើលពូជវិញកែតម្រូវពូជវិញបាទជួនកាលមេបាពូជសុខភាពអត់ល្អដល់ពេលបង្កើតជាកូនភ្ញាស់ជាកូនមកវាមានអត្រាភាគរយដែលសុខភាពអត់សូវល្អក្រិនហ្នឹងវាច្រើនអញ្ចឹងបងប្អូនបាទជៀសវាងយើងធ្វើការកែតម្រូវអត់ចំបញ្ហាធ្វើឲ្យយើងខាតពេលវេលាហើយយើងវល់អញ្ចឹងយើងដោះស្រាយបញ្ហាការងារយើងអត់បានធ្វើឲ្យយើងវល់មិនដឹងថាដោះស្រាយពីចំណុចណាបាទ បាទសួរបងប្អូនអ្នកគ្នាបាទថ្ងៃនេះខ្ញុំធ្វើការឲ្យជូនបងប្អូនអ្នកគ្នាមួយចំណុចទៀតពាក់ព័ន្ធនឹងការថែទាំសុខភាពមាន់នៅរដូវក្តៅនេះបងប្អូនបាទប្រហែលថ្ងៃចុងក្រោយនេះខ្ញុំសង្កេតឃើញថាអាកាសធាតុឡើងកម្ដៅខ្លាំងបងប្អូនបាទមានខ្យល់លាយឡំជាមួយនឹងកម្ដៅឡើងស្ងួតណាបងប្អូនបាទធ្វើឲ្យមាន់យើងរបខ្លួនអត់ទាន់អាចមានបញ្ហាប៉ះពាល់ដល់សុខភាពអញ្ចឹងជាពិសេសពាក់ព័ន្ធនឹងការស៊ីចំណីតែម្ដងបងប្អូនបាទអាកាសធាតុឡើងកម្ដៅខ្លាំងមាន់អត់សូវមានចំណង់ក្នុងការស៊ីចំណីបងប្អូនបាទចំណីអត់បានតែប្រហែលថ្ងៃក្រោយមកមានបញ្ហាខ្សោយបងប្អូនងាយនឹងចាញ់អាកាសធាតុបាទវិធានការដែលល្អបងប្អូនធ្វើយ៉ាងណាផ្ដល់ទឹកស្អាតឲ្យបានគ្រប់គ្រាន់បងប្អូនបាទផ្ដល់ទឹកស្អាតឲ្យបានគ្រប់គ្រាន់ហើយបងប្អូនធ្វើការដល់ប្រភេទថ្នាំត្រជាក់មួយចំនួនដែលមានលាយឡំជាមួយវីតាមីន C បងប្អូនបាទកាត់ stress វាហើយឬមួយក៏បងប្អូនអាចផ្ដល់វីតាមីនជំនួយជាទឹកក្នុងមួយសប្តាហ៍ឲ្យបាន2ដងបងប្អូនជាពិសេសពេលដែលអាកាសធាតុឡើងកម្ដៅខ្លាំងបាទធ្វើឲ្យមាន់យើងត្រជាក់ខ្លួនបងប្អូនមាន់កាលណាត្រជាក់ខ្លួនវាស៊ីចំណីបានច្រើនធ្វើឲ្យមាន់យើងមានសុខភាពល្អបាទដែលសួរបងប្អូនគ្នាបាទកន្លងមកមានបងប្អូនយើងក៏សួរថាមាន់ហ្នឹងប្រភេទមាន់ស្គួយចម្រុះហ្នឹងបងប្អូនអូស្គួយប្រហែលភាគរយដែរបាទសូមនិយាយបងប្អូនមួយដែរគឺកូនមកខាងខ្ញុំនេះស្គួយវាចិត្ត60ទៅ70%បងប្អូនបាទមានស្គួយទឹកមាសស្គួយចាំប្រភេទនេះដែរនេះគឺកូនស្គួយទឹកមាសបងប្អូនបាទជើងលឿងល្អបាទស្គួយទឹកមាសបាទលាយមួយស្គួយចាំអូវាអត្រាដែលស្គួយវា60ទៅ70%បងប្អូនបាទស្គួយលាយសំពៅបាទនេះស្គួយចាំបងប្អូនបាទកូនស្គួយចាំសុខភាពល្អខ្លាំងខ្លាំងកូនមាន់នេះមួយសប្តាហ៍បងប្អូនបានតែបងប្រុសនៅក្បែរគ្នានឹងដែរទេបងប្អូនបាទបើយកទៅមិញមួយជើង100ហើយបងប្អូននេះនៅ100ទៅក្នុងមួយសកានេះវា50 50បងប្អូនបាទបើតាមពិតទៅខ្ញុំផ្ញើទៅលើផ្លូវឆ្ងាយខ្ញុំអត់ដាក់ច្រើនអញ្ចឹងទេប៉ុន្តែនេះគាត់នៅចិត្តគ្នានៅចិត្តគ្នាដែរអញ្ចឹងបងប្អូនបាទនេះគួយទឹកមីបងប្អូនបាទជើងលឿងបងប្អូនជើងលឿងស្អាតបាទកូនមាន់នេះដែរខ្ញុំធ្វើវ៉ាក់សាំងបានម្ដងមួយសប្តាហ៍បងប្អូនបាទសុខភាពល្អខ្លាំងខ្លំបាទហ្នឹងបាទខ្ញុំយកទៀតបងប្អូនបាទបាទសូមជំរាបប្រាប់បងប្អូនមួយទៀតដែរថាបងប្អូនដែលថ្មីថ្មីបងប្អូនមានគម្រោងនឹងធ្វើការចិញ្ចឹមមាន់ស្រែការងារអីយើងធ្វើលក្ខណៈជាធម្មតាបងប្អូនប៉ុន្តែយើងឆ្លៀតពេលចិញ្ចឹមមាន់ស្រែនេះយកពេលយើងមួយចំនួនដែលសេសសល់ពីការងារផ្សេងផ្សេងបងប្អូនមកចិញ្ចឹមមាន់ស្រែដើម្បីធ្វើការបង្កើននៅចំណូលបងប្អូនបាទចំពោះការងារប្រចាំថ្ងៃយើងនៅទទួលចំណូលធម្មតាហើយយើងឆ្លៀតមួយផ្នែកទៀតក៏យើងអាចចិញ្ចឹមមាន់ស្រែដើម្បីទទួលចំណូលបន្តបន្សំអញ្ចឹងណាបងប្អូនហើយថ្ងៃក្រោយបើសិនជាយើងចិញ្ចឹមទៅមានចំណេះដឹងក៏ដូចជាបទពិសោធន៍ច្រើនយើងអាចបរិទៅជាកសិដ្ឋានមធ្យមក៏ដូចជាកសិដ្ឋានធំដល់ពេលនោះយើងអាចធ្វើការទាញចំណូលពីការចិញ្ចឹមមាន់ស្រែនេះបាន100%តែម្ដងបងប្អូនបាទ។ បាទហើយចំពោះវីដេអូចែករំលែករបស់ខ្ញុំកន្លងកន្លងមកគឺខ្ញុំផ្ដោតទៅលើបងប្អូនថ្មីថ្មីជាពិសេសបងប្អូនដោយសារបងប្អូនថ្មីថ្មីជួបបញ្ហាក៏ដូចជាឧបសគ្គច្រើនជាងបងប្អូនចាស់ចាស់បាទព្រោះថាខ្ញុំធ្លាប់ថ្មីដែរបងប្អូនជួនកាលយើងចំដំបូងមួយវល់ពីរវល់ហ្នឹងចំខែចំរដូវដែលខ្យល់អាកាសល្អហើយមិនមានបញ្ហាជំងឺឆ្លងអីចឹងបងប្អូនយើងអាចចិញ្ចឹមបានប៉ុន្តែដល់ទៅមុខទៅមុខទៀតយើងឆ្លងកាត់មួយឆ្នាំមាន12ខែបងប្អូនហើយក្នុង12ខែហ្នឹងវាមានពីររដូវធំធំទៀតដល់ពេលយើងចាំយូរទៅបានយើងដឹងថាខែណាខែដែលត្រូវត្រៀមទុកមុនអញ្ចឹងណាបងប្អូនបាទយើងនិយាយអញ្ចឹងមិនមែនថាបងប្អូនដែលចាស់ចាស់គាត់ចិញ្ចឹមយូរហើយមានបទពិសោធន៍ច្រើនមិនមានមាន់ឈឺនឹងងាប់បងប្អូនគឺមានដូចតែគ្នាហ្នឹងបងប្អូនប៉ុន្តែគ្រាន់ថាវាមានតិចហើយនឹងច្រើនតាមបទពិសោធន៍ដែលជំនាញគាត់រៀងរៀងខ្លួនអញ្ចឹងណាបងប្អូនបាទសូមជំរាបប្រាប់បងប្អូនមួយដែរថាការចិញ្ចឹមមាន់ស្រែរបស់ខ្ញុំបានផលល្អកន្លងមកគឺខ្ញុំផ្ដោតទៅលើការការពារនឹងជាចម្បងបងប្អូននិយាយរួមខ្ញុំផ្ដោតទៅលើការការពារនឹងវា80ទៅ90%បងប្អូនព្រោះថាការការពារនេះយើងវារៀងហត់បន្តិចតែយើងវាអត់សូវចំណាយបងប្អូនកាលណាយើងអត់សូវចំណាយយើងដល់ពេលដែលយើងប្រមូលផលមកយើងឃើញផលចំណេញបងប្អូនដែលយើងឃើញផលចំណេញហើយការងារដែលយើងធ្វើវាអត់ stress បងប្អូននិយាយចង់និយាយថាចេះវាមានកម្លាំងធ្វើដែលយើងអាចទទួលផលតាមអ្វីដែលយើងខំប្រឹងប្រែងបានល្អអញ្ចឹងណាបងប្អូនបាទបាទសួរបងប្អូនអ្នកគ្នាពាក់ព័ន្ធនឹងការតាមដានសុខភាពមាន់នេះវាមានធានការច្រើនណាបងប្អូនបាទថ្ងៃនេះខ្ញុំសូមលើកយកមួយចំណុចពាក់ព័ន្ធនឹងបញ្ហាមាន់រាកបងប្អូនបាទនិយាយទៅមាន់រាកនេះគឺជាបញ្ហាប្រឈមខ្លាំងបងប្អូនមិនថាខែណាជាខែណាខ្ញុំមួយថ្ងៃថ្ងៃខ្ញុំបានទទួលផ្ញើសារក៏ដូចជាchat តាម Telegram ក៏ដូចជាតាម Messenger ណាបងប្អូនពាក់ព័ន្ធនឹងមាន់រាកបញ្ហារាកមាន់និយាយទៅបញ្ហាពាក់ព័ន្ធនឹងមាន់រាកនេះមានបញ្ហាច្រើនបងប្អូនទី1រាកដោយចំណីទី2រាកដោយជំងឺបាទនិយាយទៅមិនថារាកដោយចំណីរាកដោយជំងឺយើងត្រូវតែមានវិធានការជាបន្ទាន់ទៅលើមាន់យើងបងប្អូនបើសិនជាទុកពជាពេលយូរវាអាចមានបញ្ហាទៅជាអាលៀកពោះវៀនបងប្អូនបញ្ហាអាលៀកពោះវៀនធ្ងន់ធ្ងរបាទហើយនិយាយទៅមាន់បងប្អូនត្រូវសង្កេតទី1បញ្ហារាកដោយចំណីបងប្អូនរាកដោយចំណីគឺលាមកវាចាប់ដើមជ្រាយតែម្ដងបងប្អូនវាអត់មានសន្តានថាចេញជាពណ៌បងប្អូនបាទអាហ្នឹងយើងនិយាយថារាកដោយចំណីហើយយើងធ្វើការផ្លាស់ប្ដូរមកវាអាចមកសភាពដើមវិញអញ្ចឹងណាហើយមួយទៀតពាក់ព័ន្ធនឹងជំងឺបងប្អូនបងប្អូនត្រូវតែសង្កេតមើលតាមលាមកហ្នឹងឲ្យបានការចំមន់យើងយើងត្រូវតែនិតមើលនិតសង្កេតមើលតាមលាមកហ្នឹងបងប្អូនតាមប្រភេទសន្តានលាមកហ្នឹងឲ្យបានដិតដល់បងប្អូនបាទទី1រាកសរាកទឹកបងប្អូនរាកទឹករាកសហ្នឹងជារោគសញ្ញានៃជំងឺអាសន្នរោគបាទហើយទី2នោះរាកស្កររាកត្នោតបាទរាកស្កររាកត្នោតដំណាក់កាលដំបូងយើងងាយស្រួលក្នុងការព្យាបាលបងប្អូនក្នុងដំណាក់កាលដំបូងបើសិនជាបងប្អូននៅទុកយូរវាអាចទៅជាអាលៀកពោះវៀនទៅជារាកឈាមអញ្ចឹងដំណាក់កាលទី1នៃការរាកស្កររាកត្នោតបាទហើយមួយទៀតរាកដែរអាការៈចេញមកធ្ងន់តែម្ដងបងប្អូនគឺរាកសនិងរាកខៀវបាទរាកសរាកខៀវនេះជាបញ្ហាប្រឈមខ្លាំងក្នុងការពិបាកក្នុងការព្យាបាលបាទរាកសរាកខៀវនេះគឺជារោគសញ្ញានៃជំងឺញូកាបងប្អូនបាទចំពោះវិធានការការពារដែលល្អបំផុតនោះបងប្អូនយើងត្រូវតែធ្វើវ៉ាក់សាំងតាមអាយុមាន់តាមដំណាក់កាលទន្ទឹមនោះហើយក៏យើងធ្វើការរំលឹកជាបន្តបន្តបងប្អូនទើបយើងការពារបានបាទបាទសូមបងប្អូនអ្នកគ្នាបាទនេះដែរជាសកម្មភាពខ្ញុំធ្វើការបង្ខាំងមាន់ដើម្បីផ្ដល់វ៉ាក់សាំងជាលើកចុងក្រោយទៅលើមេមាន់ខ្ញុំបងប្អូនមាន់នេះដែរគឺខ្ញុំមានគោលបំណងឡើងទៅជាមេបាពូជថ្ងៃក្រោយបងប្អូនខ្ញុំធ្វើវ៉ាក់សាំងបានគ្រប់ចំនួនអស់ហើយបងប្អូនយើងនៅតែរំលឹកមានវ៉ាក់សាំងខ្លះយើងត្រូវតែរំលឹកបងប្អូនបាទនេះដែរខ្ញុំផ្ដល់វ៉ាក់សាំងប្រភេទវ៉ាក់សាំងដាសាយកូឌីសាដាសាយធំបងប្អូនបាទហើយកន្លងមកក៏មានបងប្អូនយើងគាត់ធ្វើការសាកសួរខ្ញុំច្រើនពាក់ព័ន្ធនឹងការវ៉ាក់សាំងយើងត្រូវរំលឹកពេលណាពេលណាអញ្ចឹងបងប្អូនបាទពីរួមវ៉ាក់សាំងតាមវ៉ាក់សាំងនីមួយៗបាទតាមការណែនាំរបស់ក្រុមហ៊ុនវ៉ាក់សាំងនីមួយៗបងប្អូនបាទចំពោះបទពិសោធន៍របស់ខ្ញុំខ្ញុំធ្វើកន្លងមកពាក់ព័ន្ធនឹងវ៉ាក់សាំងប្រភេទយូកាសបតក់បន្ទាប់ពីថ្ងៃទី1ទៅមួយខែមួយខែខ្ញុំធ្វើការរំលឹកហើយបងប្អូននិយាយរួមគ្រប់វ៉ាក់សាំងទាំងអស់បងប្អូនមិនថាវ៉ាក់សាំងយូកាសវ៉ាក់សាំងគុំរ៉ូក៏បានរំលឹកកាន់តែល្អបាទហើយវ៉ាក់សាំងអាសន្នរោគដូចគ្នាដែរបងប្អូនបន្ទាប់ពីថ្ងៃទី1ទៅដល់មួយខែខ្ញុំធ្វើការរំលឹកហើយបងប្អូនហើយបន្ទាប់មកទៀតយើងអាច2ខែកន្លះទៅ3ខែយើងអាចចាក់វាម្ដងក៏បានដែរហ្នឹងចំពោះមេបាពូជបាទ។ ប៉ុន្តែផ្ទុយទៅវិញចំពោះវ៉ាក់សាំងដែលខ្ញុំធ្វើថ្ងៃនេះគឺវ៉ាក់សាំងដាសាយធំកូរីសាបងប្អូនខ្ញុំធ្វើបាន2ដងទាំងដងហ្នឹងហើយបងប្អូនបាទមួយខែមុនខ្ញុំធ្វើការចាក់លើកទី1ហើយពេលនេះខ្ញុំធ្វើរំលឹកនៅបន្ទាប់ពីខ្ញុំធ្វើថ្ងៃទី1មកដល់ពេលនេះវាមួយខែបងប្អូនខ្ញុំចាប់ផ្ដើមធ្វើការរំលឹកវ៉ាក់សាំងកូរីសាដាសាយធំនឹងមួយសាទៀតបងប្អូនបាទហើយបន្ទាប់ពីហ្នឹងមកយើងអាច2ខែកន្លះឬមួយក៏3ខែយើងធ្វើការរំលឹកវាមួយសាក៏បានដែរប៉ុន្តែបន្ទាប់ពីលើកទី1មកការរំលឹកហ្នឹងខ្ញុំធ្វើការរំលឹកនៅមួយខែបាទគ្រប់វ៉ាក់សាំងទាំងអស់អញ្ចឹងណាបាទ ការចិញ្ចឹមមាន់ស្រែនេះយើងត្រូវតែមានវិធានការអនាម័យក៏ដូចជាជីវសុវត្ថិភាពការចេញចូលឲ្យតឹងរឹងបងប្អូនមិនថាខ្លួនយើងផ្ទាល់ក៏ដូចជាភ្ញៀវចេញចូលមកពីកន្លែងផ្សេងផ្សេងបងប្អូនបើយើងអត់ដឹងប្រវត្តិក៏យើងមិនអាចឲ្យគាត់ចេញចូលក្នុងកសិដ្ឋានយើងរហូតរហូតផ្ដាស់បានដែរបងប្អូនព្រោះថាក្នុងកសិដ្ឋានយើងមានសត្វច្រើនយើងមិនអាចប្រហែលបានទេបងប្អូនបាទមួយទៀតមានលក្ខណៈពិសេសដែរបងប្អូនបើសិនជាភ្ញៀវគាត់មកកំងកូនមន់គាត់ចង់មកឃើញកសិដ្ឋានយើងក៏ដូចជាចង់ឃើញមេបាពូយើងអញ្ចឹងបងប្អូនខ្ញុំរីករាយទទួលស្វាគមន៍មកស្វាគមន៍គាត់បងប្អូនហើយយើងក៏សូមឲ្យគាត់បាញ់ថ្នាំក៏ដូចជាជន់កបោសម្រាប់មេរោគបងប្អូនដើម្បីសុវត្ថិភាពទាំងអស់គ្នាអញ្ចឹងណាបងប្អូនបាទបាទសូមជំរាបប្រាប់បងប្អូនមួយដែរថាការប្រើប្រាស់ទឹកហ្នឹងសំខាន់ខ្លាំងបងប្អូនចំពោះកូនមន់នៅក្នុងដំណាក់កាលនេះគឺយើងត្រូវការប្រើកម្ដៅខ្លាំងហើយបើសិនជាបងប្អូនមិនបានឧស្សាហ៍ប្រូទឹកទេធ្វើឲ្យទឹកហ្នឹងក្ដៅហើយទឹកបើសិនជាឡើងកម្ដៅលើសពី29 30ហើយគឺមានបញ្ហារាកធ្ងន់ធ្ងរបងប្អូនបាទព្រោះថាប្រព័ន្ធលាយហាក៏ដូចជាពវៀននៅខ្ចីកូនមន់ដំណាក់កាលនេះបងប្អូនបាទបាទមួយទៀតចូលដល់ចំណីក៏ដូចគ្នាដែរបងប្អូនគឺចំណីកូនមន់អាយុក្រោមមួយសប្តាហ៍នេះខ្ញុំលាយឲ្យវិស៊ីតិចតិចបងប្អូនតែខ្ញុំដាក់ញឹកពាក់ព័ន្ធនឹងអនាម័យយើងត្រូវតែបដូរកម្រាលវាបានញឹកញាប់បងប្អូនព្រោះថាមានមួយក្បាលពីរក្បាលណានោះវាមានបញ្ហារាកក៏ដូចជាជុះលមុខនៅលើកម្រាលធ្វើឲ្យប្រឡូកប្រឡាក់លើចំណីបងប្អូនយើងធ្វើចំណុចនេះគឺយើងកាត់បន្ថយការឆ្លងរាកពីកូនមន់មួយទៅកូនមន់មួយឲ្យបានភាគរយខ្ពស់បងប្អូនបាទ បាទសូមបងប្អូនអរគ្នាបាទនេះដែរជាសកម្មភាពខ្ញុំធ្វើការរៀបចំបរិវេណដើម្បីតម្លាក់កូនមន់ពីទ្រុងភ្នើចុះមកលើទ្រុងកាងបងប្អូនបាទបរិវេណរបស់ខ្ញុំមួយខណ្ឌនេះដែរខ្ញុំចាប់មន់សាច់ចេញអស់បងប្អូនរយៈពេលកន្លះខែកន្លះខែជាងហើយបាទបន្ទាប់ពីយើងចាប់មន់សាច់ចេញអស់បងប្អូនបាញ់ទឹកហើយលាងឲ្យសម្អាតទៅបាយកបោសម្រាប់មេរោគម្ដងអញ្ចឹងបងប្អូនបន្ទាប់ពីយើងធ្វើការបាញ់ទឹកលាងហើយបាទហើយទុកទ្រុងឲ្យស្ងួតទើបយើងបង្ហូរយើងបោសសម្អាតកបោដែលយើងបាចហ្នឹងចេញបងប្អូនហើយទុកទ្រុងឲ្យស្ងួតចាប់ដើមធ្វើការបាញ់ថ្នាំសម្រាប់មេរោគបាន3 4ដងកាន់តែល្អបងប្អូនចំពោះទ្រុងបាទយើងត្រូវតែមានជាបន្ទប់បន្ទប់ខណ្ឌមួយខណ្ឌអញ្ចឹងបងប្អូនយើងរៀបចំឲ្យមានជីវៈជីវលទើបយើងមានមន់លក់ជាបន្តបន្តបាទបាទហើយនេះដែរជាធុងបាញ់ថ្នាំសម្រាប់មេរោគបងប្អូនខ្ញុំអត់បានថតសកម្មភាពផ្ទាល់តែនេះខ្ញុំបាញ់ហើយហើយដោយសារម្នាក់ឯងបងប្អូនសង្ឃឹមថាបងប្អូនប្រកាសជាយល់ហើយការបាញ់ថ្នាំសម្រាប់មេរោគនេះយើងបាញ់ឲ្យសពទៅលើផ្ទៃទ្រុងគឺល្អបងប្អូនលើធ្នឹមលើបរិវេណធ្នើដែលមន់យើងទុំឯហ្នឹងបងប្អូនបាទព្រោះថាមេរោគយើងមិនដឹងថាវានៅទុំចន្លោះណាបងប្អូនយើងបាញ់ទឹកហើយបាញ់ថ្នាំសម្រាប់មេរោគពីរបីដងទៀតទើបយើងមានសុវត្ថិភាពខ្ពស់បាទហើយចំពោះការចិញ្ចឹមមាន់យើងត្រូវតែបែងចែកជាវល់ជាវគ្គបងប្អូនទើបយើងមានមន់លក់ជាលក្ខណៈជាបន្តបន្តបាទខ្ញុំអានេះមានទ្រុងមន់សាច់ខ្ញុំមាន3ខណ្ឌបងប្អូនបាទនិយាយរួមចាប់ចេញដាក់ចូលដាក់ចាប់ចេញដាក់ចូលបាទខ្ញុំកំណត់សល់ពីលក់កូនហើយយើងធ្វើការបំពន់មន់សាច់អវល់ឡើងអញ្ចឹងបងប្អូនបាទនេះដែរខ្ញុំចាប់ដើមរីលក្ខណៈជាងកាមអញ្ចឹងបងប្អូនបាទហើយពេលរសៀលយើងចាប់ដើមតម្លាក់កូនមន់ចូលបងប្អូនបាទហើយការរៀបចំបងប្អូនបាំងជាតង់ចេះសិនមកព្រោះថាកូនមន់យើងនៅលើទ្រុងធ្នើវាយើងធ្វើការបាំងបិទមានធ្វើកក់ក្ដៅកូនមន់តម្លាក់ចុះដីភ្លាមភ្លាមហ្នឹងកុំឲ្យវាលហលហើយពេលវាអាចទៅជាផ្ដាសាយព្រោះថាឥឡូវវាស្ងប់ចង់បន្តិចហើយអាកាសធាតុប៉ុន្តែគ្រាន់ថាវានៅត្រជាក់ពេលយប់អញ្ចឹងបងប្អូនបាទបាទអរគុណបងប្អូនអរគ្នាបាទហើយបងប្អូនអរគ្នាបាទខាងខ្ញុំថ្ងៃនេះដាច់ភ្លើងដាច់តាំងពីម៉ោង7ដល់ជាមួយក្អមខ្ជុំបន្ថែមចំពោះកូនមន់តូចតូចបងប្អូនដាច់យូរពេកសំបីតាមពូដាច់ភ្លឺនេះក៏អ៊ីវដាច់ចូលចំ7 8ម៉ោងហើយកូនមន់បាទពូ ពូដាច់ភ្លើងភ្លឺពូដាច់ភ្លឺនេះក៏អ៊ីវដែរដោយសារវាដាច់យូរពេកខ្ញុំត្រឹមតែ4ម៉ោង5ម៉ោងនៅភ្លឺអានេះហើយយើងបើកចំហវាទាំងអស់បងប្អូនបាទប្រមន់កាលណាងឹតវាអាចវាផ្អើលអញ្ចឹងណាបាទយើងបើកមានពលឺចូលអូកូនមន់ខាងនេះក៏ដូចគ្នាដែរបងប្អូនពូដាច់ភ្លឺចាប់ដើមអ៊ីវទាំងអស់កូនមន់សំខាន់ឲ្យមានពលឺតែអត់មានពលឺទេគឺវាអត់សូវស៊ីចំណែនសូវផឹកទឹកទេបងប្អូនគឺដេកកុំគ្នាទាំងអស់បាទបាទសូមជំរាបប្រាប់បងប្អូនមួយដែរថាការចិញ្ចឹមមាន់ស្រែរបស់ខ្ញុំបានផលល្អកន្លងមកខ្ញុំមិនផ្ដោតតែចំណុចណាមួយបងប្អូនគឺចំណុចរួមផ្សំមានច្រើនណាបងប្អូនបាទតែថ្ងៃនេះខ្ញុំសូមលើកយកមួយចំណុចពាក់ព័ន្ធនឹងការជ្រើសរើសពូជបងប្អូនបាទមិនថាបងប្អូនចិញ្ចឹមមាន់សាច់លក្ខណៈវិលជុំឬមួយក៏បងប្អូនចិញ្ចឹមមេបាពូជផលិតកូនលក់ឲ្យបងប្អូនការជ្រើសរើសពូជនេះបាទពិតជាសំខាន់ខ្លាំងណាស់បងប្អូនបើសិនជាយើងចិញ្ចឹមកូនបំពន់យកសាច់គឺវាធំធាត់លឿនយើងអាចបានប្រមូលផលវាចំណេញនឹងពេលវេលាយើងកាត់ថយចំណាយគឺយើងឃើញផលចំណេញតែម្ដងបងប្អូនបាទហើយមកចំណុចទៀតបើសិនជាបងប្អូនចិញ្ចឹមលក្ខណៈមេបាពូជផលិតយកកូនលក់វិញបាទក៏មានទីផ្សារល្អដែរព្រោះថាបច្ចុប្បន្ននេះឲ្យតែបងប្អូនផលិតបានប្រភេទតែមាន់ស្រែសុទ្ធ 100% បងប្អូនហើយកសិករដូចគ្នាគាត់ទិញយកចិញ្ចឹមហើយកាលណាគាត់ទិញយកចិញ្ចឹមទៅបានផលល្អគាត់បជាទិញជាបន្តបន្ទាប់បងប្អូនដូចជាក់ស្ដែងដូចកសិដ្ឋានរបស់ខ្ញុំនេះមួយខែនិយាយរួមផលិតកូនមាន់អត់តន់ឲ្យម៉ួយបងប្អូនដោយសារគាត់បជាទិញជាបន្តបន្ទាប់បាទសូមជំរាបប្រាប់បងប្អូនមួយដែរថាការចិញ្ចឹមមាន់ស្រែរបស់ខ្ញុំកន្លងមកគឺខ្ញុំផ្ដោតទៅលើទីផ្សារខ្លាំងបងប្អូនមិនថាមាន់សាច់ឬមួយក៏មីបាពូជបងប្អូនចំពោះមាន់សាច់វិញតើយើងទីផ្សារគេចង់បានប្រភេទមាន់យ៉ាងម៉េចគឺទីផ្សារគេចង់បានប្រភេទមាន់ដែលសាច់ណែនហើយសុខភាពល្អជាពិសេសរោមបងប្អូនគឺរោមចិត្តតែម្ដងបាទសូមបងប្អូនអ្នកគ្នាពាក់ព័ន្ធនឹងបញ្ហាផ្លូវទៅហើមនេះបងប្អូនទៅពិនិត្យមើលមួយចំណុចនេះឡើងវិញពាក់ព័ន្ធនឹងមាន់នៅលើទ្រុងធ្នើបងប្អូនបាទនិយាយទៅពាក់ព័ន្ធនឹងក្លិនឈួលអង្គញៈខាងកោងផ្ទៃទ្រុងរបស់យើងទ្រុងខ្ញុំដែរខ្ញុំធ្វើការបោសសម្អាតយ៉ាងយូរ2ថ្ងៃខ្ញុំធ្វើការបោសសម្អាតចេញបងប្អូនកម្ដៅបូកជាមួយខ្យល់បានជាអុកស៊ីហ្សែនធ្វើឲ្យមាន់យើងដកទៅហើមបានស្រួលហើយបើសិនជាអុកស៊ីហ្សែននៅខាងក្រោមពោពេញនៅក្លិនឈួលធ្វើឲ្យប៉ះពាល់លើដង្ហើមធ្ងន់ធ្ងរបងប្អូនហើយបើសិនជាសុខភាពមាន់ខ្សោយទៀតអាចទៅជាផ្ដាសាយទៅដង្ហើមបាទសូមបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំលើកយកសំណួររបស់បងប្រុសម្នាក់គាត់ធ្វើការ comment សួរពាក់ព័ន្ធនឹងមាន់ពេលដែលយើងតម្លាក់ចុះលើទ្រុងធ្នើមកលើទ្រុងកាមវាមានបញ្ហាសង្កក់អត់សូវស៊ីចំណីអញ្ចឹងបងប្អូនបាទតើយើងតើមកពីមូលហេតុអីថ្ងៃនេះខ្ញុំធ្វើការចែកម្លែកបងប្អូនទាំងអស់គ្នាជាទូទៅបាទបញ្ហានេះគឺជាបញ្ហាប្រឈមខ្លាំងកន្លងមកដែលខ្ញុំធ្លាប់បានទទួលសំណួរច្រើនពីបងប្អូនយើងបាទគាត់ធ្វើការសាកសួរពាក់ព័ន្ធនឹងបញ្ហាកូនមាន់ដាក់ពីទ្រុងធ្នើចុះមកលើទ្រុងកាមបងប្អូនគូត្រូវដឹងថាមាន់កាលណាយើងថែលើទ្រុងធ្នើកម្ដៅពាក់ព័ន្ធកម្ដៅអនាម័យស្អាតស៊ីស្អាតផឹកស្អាតអញ្ចឹងបងប្អូនដល់ពេលយើងធ្លាក់យើងតម្លាក់មកលើទ្រុងកាមវាមានបញ្ហាវាបន្ស៊ាំខ្លួនអត់តាន់ឬមួយក៏យើងធ្វើការបាំងបិទនៅផ្ទៃទ្រុងរបស់យើងអត់បានមិនសូវមានភាពកក់ក្ដៅធ្វើឲ្យមាន់យើងពេលយើងតម្លាក់ចុះមកក្រោមវាសម្របខ្លួនអត់ទាន់បងប្អូនវាមានបញ្ហាកើតផ្ដាសាយចឹងហើយបានវីដេអូរបស់ខ្ញុំបានចែកម្លែកច្រើននៅកន្លងមកមុននឹងយើងធ្វើការតម្លាក់យើងថែទាំកូនមាន់យើងឲ្យមានសុខភាពល្អខ្លាខ្លំហើយក្រោយពេលដែលយើងតម្លាក់មកហើយទៀតបងប្អូនយើងធ្វើការបាំងបិទក្នុងផ្ទៃរោងយើងទាំងមូលឲ្យមានភាពកក់ក្ដៅសន្សំវារយៈពេលយើងនិយាយថាមួយសប្តាហ៍ទៅកូនមាន់យើងស៊ាំបាទហើយពាក់ព័ន្ធនឹងការលាយផ្សំចំណីក៏ដូចគ្នាដែរបងប្អូនពេលកំឡុងដែលពេលតម្លាក់កូនមាន់ចុះមកលើទ្រុងកាបងប្អូនគួរតែផ្ដល់ចំណីសម្រាប់រយៈពេល4-5ថ្ងៃទៅមួយសប្តាហ៍ទើបយើងធ្វើការលាយផ្សំដោយបន្ស៊ាំវាបន្តិចម្ដងបងប្អូនធ្វើឲ្យកូនមាន់យើងស៊ាំហើយសម្របខ្លួនបានល្អហើយទើបយើងធ្វើការលាយផ្សំបន្តិចម្ដងទើបកូនមាន់យើងមិនមានបញ្ហាសុខភាពក៏ដូចជាបាក់នៅក្នុងដំណាក់កាលដែលយើងទម្លាក់មកលើទ្រុងកាមនេះបងប្អូនបាទហើយបងប្អូនអរគ្នាមានបងប្អូនយើងថ្មីគាត់ធ្វើការសាកសួរខ្ញុំពាក់ព័ន្ធនឹងការសាងសង់ទ្រុង បាទចំពោះទ្រុងមាន់សាច់យើងអាចសង់លក្ខណៈជាទទឹងថ្ងៃទៅបងប្អូនបាទហើយបើសិនជាទ្រុងមេបាពូជយើងអាចសង់លក្ខណៈជាបណ្ដោយថ្ងៃទៅបាទចំពោះទ្រុងមាន់សាច់នេះដែរខ្ញុំធ្វើការសង់លក្ខណៈជាទទឹងថ្ងៃបងប្អូនបាទទោះតែពេលវេលាណាមួយដែលយើងមិនបានលែងមាន់ក៏ពន្លឺថ្ងៃរះមកពីទិសខាងកើតជះចូលមកផ្ទៃទ្រុងបានល្អបងប្អូនបាទហើយមាន់ណាកាលណាផ្ទៃបាទទ្រុងស្ងួតធ្វើឲ្យមាន់យើងមានសុខភាពល្អបាទហើយបងប្អូនទាំងគ្នាបាទតពីវីដេអូម្សិលមិញបន្តិចពាក់ព័ន្ធនឹងការសាងសង់ទ្រុងមាន់សាច់នេះបងប្អូនបាទចំពោះទ្រុងមាន់សាច់នេះខ្ញុំនេះដែរខ្ញុំធ្វើការសាងសង់តម្រូវតាមសាច់ដែកបងប្អូនបាទខ្ញុំធ្វើការសាងសង់ធ្វើទទឹង6ម៉ែត្របងប្អូនព្រោះដែកយើងមួយដើម6ម៉ែត្រដែរហើយបណ្ដោយទៅបណ្ដោយ12ម៉ែត្របងប្អូនព្រោះថាដែក6ម៉ែត្រយើងត2កង់វាអាចបាន12ម៉ែត្រអញ្ចឹងបងប្អូនហើយសញ្ញាជើងរៀងនេះខ្ញុំយក2ម៉ែត្រកន្លះបងប្អូនពីផ្ទៃឥដ្ឋផ្ដល់លើនេះ2ម៉ែត្រកន្លះហើយចំពោះមេដំបូងខាងលើបងប្អូនអាចយក3ម៉ែត្រឬមួយក៏3ម៉ែត្រ2យើងមើលតាមជាក់ស្ដែងបងប្អូនធ្វើយ៉ាងណាឲ្យការរំហូរទឹកយើងបានល្អអញ្ចឹងបងប្អូនបាទបាទសូមបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំលើកយកសំណួររបស់បងប្រុសម្នាក់គាត់ធ្វើការ comment សួរពាក់ព័ន្ធនឹងមាន់ពេលដែលយើងតម្លាក់ចុះលើទ្រុងធ្នើមកលើទ្រុងកាមវាមានបញ្ហាសង្កក់អត់សូវស៊ីចំណីអញ្ចឹងបងប្អូនបាទតើយើងតើមកពីមូលហេតុអីថ្ងៃនេះខ្ញុំធ្វើការចែករំលែកបងប្អូនទាំងអស់គ្នាជាទូទៅបាទបញ្ហានេះគឺជាបញ្ហាប្រឈមខ្លាំងកន្លងមកដែលខ្ញុំធ្លាប់បានទទួលសំណួរច្រើនពីបងប្អូនយើងបាទគាត់ធ្វើការសាកសួរពាក់ព័ន្ធនឹងបញ្ហាកូនមាន់ដាក់ពីទ្រុងធ្នើចុះមកលើទ្រុងកាមបងប្អូនគូត្រូវដឹងថាមាន់កាលណាយើងថែលើទ្រុងធ្នើកម្ដៅពាក់ព័ន្ធកម្ដៅអនាម័យស្អាតស៊ីស្អាតផឹកស្អាតអញ្ចឹងបងប្អូនដល់ពេលយើងតម្លាក់មកលើទ្រុងកាមវាមានបញ្ហាវាបន្ស៊ាំខ្លួនអត់តាន់ឬមួយក៏យើងធ្វើការបាំងបិទនៅផ្ទៃទ្រុងរបស់យើងអត់បានមិនសូវមានភាពកក់ក្ដៅធ្វើឲ្យមាន់យើងពេលយើងតម្លាក់ចុះមកក្រោមវាសម្របខ្លួនអត់ទាន់បងប្អូនវាមានបញ្ហាកើតផ្ដាសាយចឹងហើយបានវីដេអូរបស់ខ្ញុំខ្ញុំបានចែករំលែកច្រើននៅកន្លងមកមុននឹងយើងធ្វើការតម្លាក់យើងថែទាំកូនមាន់យើងឲ្យមានសុខភាពល្អខ្លាខ្លំហើយក្រោយពេលដែលយើងទម្លាក់មកហើយទៀតបងប្អូនយើងធ្វើការបាំងបិទក្នុងផ្ទៃរោងយើងទាំងមូលឲ្យមានភាពកក់ក្ដៅសន្សំវារយៈពេលយើងនិយាយថាមួយសប្តាហ៍ទៅកូនមាន់យើងស៊ាំបាទហើយពាក់ព័ន្ធនឹងការលាយផ្សំចំណីក៏ដូចគ្នាដែរបងប្អូនពេលកំឡុងដែលពេលតម្លាក់កូនមាន់ចុះមកលើទ្រុងការបងប្អូនគួរតែផ្ដល់ចំណីសម្រាប់រយៈពេល4 5ថ្ងៃទៅមួយសប្តាហ៍ទើបយើងធ្វើការលាយផ្សំដោយបន្ស៊ាំវាបន្តិចបន្តិចបន្តិចម្ដងបន្តិចម្ដងបងប្អូនធ្វើឲ្យកូនមាន់យើងស៊ាំហើយសម្របខ្លួនបានល្អហើយទើបយើងធ្វើការលាយផ្សំបន្តិចម្ដងបន្តិចម្ដងទើបកូនមាន់យើងមិនមានបញ្ហាសុខភាពក៏ដូចជាបាក់នៅក្នុងដំណាក់កាលដែលយើងទម្លាក់មកលើទ្រុងកាមនេះបងប្អូនបាទ។